បាទជម្រាបសួរប្រិយមិត្តអង្គប្រុសប្រាជ្ញរបស់យើងទាំងអស់គ្នាថ្ងៃនេះយើងជួបគ្នាតាមពេលវេលានិងម៉ោងដែលយើងបានកំណត់ថ្ងៃនេះយើងមានប្រធានបទដែលល្អល្អគួរឲ្យចាប់អារម្មណ៍សង្ឃឹមថាប្រិមិត្តនឹងអញ្ជើញចូលមកហើយទទួលបាននៅការរីករាយក៏ដូចជាជួយចូលរួមមានយោបល់ជាមួយនឹងនីតិអង្គប្រាជ្ញរបស់យើងផងណាអូខេនៅមានអ្នកផ្ញើ Messenger មកតាម Facebook ច្រើននឹងយ៉ាងម៉េចគាត់មិនព្រមចូលរួមក្នុងអង្គប្រុសប្រាយរបស់យើងជា friend ដ៏ល្អបាទសួស្ដីអ្នក California មកថេងហួតហើយបាទអរគុណច្រើនមុននឹងចាប់ផ្ដើមកម្មវិធីខ្ញុំកំដរបរិយាកាសបន្តិចជាមួយនឹងប្រតិកម្មរបស់កូនខ្មែរនៅក្នុងស្រុកដោយសារតែយើងឃើញបងប្អូនខ្មែរយើងប្រឆាំងនៅឯក្រៅប្រទេសតាមការពិតខ្ញុំបាទឃើញច្រើនថ្ងៃហើយតែមិនមានពេលលើកយកមកនិយាយពីរឿងបញ្ហាការរើសអើងរបស់ពួកអ្នកប្រឆាំងនៅឯសហរដ្ឋអាមេរិកបាទរើសអើងនេះគឺមិនមែនរើសអើងធម្មតាទេរើសអើងឲ្យដូចណាបងអូនប្រុសសិល្បករព្រៀបសវត្តពួកព្រៀបសវត្តហ្នឹងឮថាប្រងមានបេសកកម្មទៅសម្ដែងនៅសហរដ្ឋអាមេរិកជាច្រើនរដ្ឋហើយខ្មែរយើងប្រឆាំងនៅឯសហរដ្ឋអាមេរិកហ្នឹងគេបានចេញញត្តិបង្ខំហើយបំផុសកុំឲ្យបងប្អូនខ្មែរនៅអាមេរិកហ្នឹងទៅចូលរួមស្ដាប់ព្រៀបសវត្តដោយសារតែគេប្រកាន់ថាព្រៀបសវត្តនេះគឺជាកងទ័ពដែលបំរើឲ្យរដ្ឋាភិបាលបាទហើយរឿងហ្នឹងខ្ញុំគិតថាមិនចម្លែកទេបាទប្រិមិត្តមួយចំនួនប្រកាសជាគាត់គិតថាវាជារឿងចម្លែកតែរូបខ្ញុំបាទมันចម្លែកដោយសារតែធ្លាប់ជួបរឿងហ្នឹងវាយូរពេកហើយជួបរឿងហ្នឹងគឺផ្ទាល់ខ្លួនឯងតែម្ដងដោយខ្ញុំឧស្សាហ៍តែនិទានជម្រាបប្រិមិត្តអញ្ចឹងថាខ្ញុំបាទនេះធ្លាប់ហោះ28ម៉ោងចេញពីស្រុកខ្មែរនេះទៅកាណាដាគ្រាន់តែចុះពីលើយន្តហោះភ្លាមជន់ទឹកដីកាណាដាភ្លាម
មានគេខ្សឹបប្រាប់ថាសុំបងសវណ្ណឯងកុំប្រាប់គេថាជាមន្ត្រីរាជការឲ្យសោះបងប្អូនធ្លាប់ដែលបានជ្រាបទេថាខ្ញុំធ្លាប់បានប្រាប់រឿងហ្នឹងគេផ្ដាំថាកុំឲ្យខ្ញុំហ្នឹងប្រាប់គេថាជាមន្ត្រីរាជការបើគេសួរថាបើឯងនៅស្រុកខ្មែរធ្វើអីថាអ្នករស់អីចឹងទៅណាលក់ដូរអីក្បិចចបុកចាប់ពីចាប់រួយកាប់ជូកាប់អីលក់លតឆាយលក់កាទៀវកាហ្វេអីចឹងទៅពីព្រោះខ្មែរយើងនៅឯបរទេសនៅកាណាដានៅអាមេរិកគេស្អប់មន្ត្រីរាជការណាស់សង្ឃឹមថាបងប្អូនដែលធ្លាប់ស្ដាប់អង្គប្រកបរបស់យើងតាំងពីដើមមកប្រហែលជាធ្លាប់ដឹងថាខ្ញុំបាននិយាយប្រាប់វិញហ្នឹងបាទគឺគេប្រកាន់អញ្ចឹងបាទគេថាពួកមន្ត្រីរាជការនៅក្នុងរដ្ឋាភិបាលគឺក្បាលយួនខ្លួនខ្មែរគេប្រើពាក្យថាប៉ុណ្ណឹងទេហើយគេស្អប់អ្នកដែលធ្វើការងាររដ្ឋហើយជំនាន់ហ្នឹងបងប្អូនអាចខមមិនបានតាំងពី2003មកម្លេះហើយបើយើងរាប់មកដល់ឥឡូវនេះវា15ឆ្នាំ16ឆ្នាំមកហើយមកទល់ឆ្នាំ2019នេះទស្សនៈរបស់បងប្អូនខ្មែរយើងនៅឯក្រៅប្រទេសដែលនិយមប្រឆាំងនឹងអត់មានប្រែប្រួលទេបាទនៅដោះស្លែនៅហ្នឹងបាទបងប្អូនយល់ពាក្យថាដោះស្លែទេបាទអត់មានប្រែប្រួលអត់មានទំនើបគេហៅថាទំនើបកម្មអត់មានអាប់ដេតឲ្យទាន់ឲ្យដឹងសភាពការបើចិត្តឲ្យទលាយឲ្យយល់ចេះមួយចុះពីរអីអត់ទេឥឡូវដល់ធនៈភាពសម្បត្តិក៏ធ្វើទាហានគ្នាធ្វើទាហានសោះរើសអើងគ្នាហើយបបួលគ្នាថាកុំមើលអាភាពសម្បត្តិស្អីគេទាំងអានឹងឆ្កែហ៊ុនសែនឥឡូវសូមស្ដាប់លិខិតមិត្តអ្នកអានក្រុមសំរាំងស៊ីចាត់ទុកកងយុទ្ធពលខេមរៈភូមិន្ទជាសត្រូវវាពិតជាគួរឲ្យហួសចិត្តណាស់ដែលក្រុមសំរាំងស៊ីនៅសហរដ្ឋអាមេរិកនាំគ្នាលៀបពណ៌ញុះញង់គំនិតស្អប់ខ្ពើមចំពោះលោកព្រាបសវ័តដែលជាអ្នកចម្រៀងម្នាក់ដោយគ្រាន់តែគាត់ជាបុគ្គលិកម្នាក់នៃកងយុទ្ធពលខេមរៈភូមិន្ទពួកសំរាំងស៊ីនិយមជ្រុលដែលមានចរិតពូកែខាងលៀបពណ៌និងចាត់ទុកមនុស្សគ្រប់គ្នាដែលកំពុងបម្រើជាតិតែមិនស្ថិតនៅក្នុងក្រុមបកពួករបស់ខ្លួនជាសត្រូវជាពិសេសគឺកងយុទ្ធពលខេមរៈភូមិន្ទនឹងកងកម្លាំងប្រដាប់អាវុធគ្រប់ប្រភេទគឺជាមុខព្រួញដែលសំរាំងស៊ីនិងគូកនចាត់ទុកជាសត្រូវខ្លាំងបំផុតជាក់ស្ដែងលោកព្រាបសវ័តដែលជាសិល្បករល្បីម្នាក់នៅកម្ពុជាក្រុងចេញទៅសម្ដែងក្នុងការប្រគំតន្ត្រីទេសចរដ៏ធំមួយនៅសហរដ្ឋអាមេរិក US Mega Tour Concert ខ្នាតធំមួយនៅសហរដ្ឋអាមេរិកក្នុងអំឡុងពេលបុណ្យចូលឆ្នាំខ្មែរខាងមុខប៉ុន្តែពួកសំរាំងស៊ីនិយមជ្រុលស្រាប់តែនាំគ្នាផ្សព្វផ្សាយកុំឲ្យបងប្អូនខ្មែរនៅអាមេរិកទៅចូលរួមក្នុងការប្រគំតន្ត្រីនោះដោយលើកមូលហេតុថាមកពីលោកព្រាបសវ័តគឺជាបុគ្គលិកម្នាក់ក្នុងជួរកងយុទ្ធពលខេមរៈភូមិន្ទ
ភពគ្រូស្ដាយក្រោយពួកគេបានយករូបថតរបស់លោកព្រាបសវត្តដែលមានឯកសណ្ឋានជាកងទ័ពនិងរូបថតដែលលោកព្រាបសវត្តឈរថតជាមួយលោកហ៊ុនម៉ាណែតដើម្បីធ្វើជាកម្មវត្ថុនៃការលាបពណ៌បង្កើតសម្អប់ដល់លោកព្រាបសវត្តហើយបំផុសធ្វើពហិការមិនចូលរួមក្នុងការប្រគំតន្ត្រីខ្នាតធំនោះសួរថាតើលោកព្រាបសវត្តបានធ្វើអ្វីខុសបានជាក្រុមជ្រុលនិយមទាំងនោះធ្វើដូច្នេះត្រង់ចំណុចនេះគេអាចវិភាគអំពីចរិតរបស់ក្រុមសំរងស៊ីនិយមជ្រុលបានដូចតទៅទី1ក្រុមសំរងស៊ីនិយមជ្រុលជាសត្រូវនឹងកងយុទ្ធពលខេមរៈភូមិន្ទទាំងមូលហេតុអ្វីបានជាយើងអាចនិយាយបានដូច្នេះពីព្រោះក្រុមនេះបានលើកហេតុផលត្រឹមថាលោកព្រាបសវត្តជាបុគ្គលិកម្នាក់ក្នុងកងយុទ្ធពលខេមរៈភូមិន្ទដែលពាក់ឯកសណ្ឋានយោធាមកធ្វើជាសំអាងដើម្បីពួកគេធ្វើពហិការមិនចូលរួមក្នុងការប្រគំតន្ត្រីខេមរៈភូមិន្ទពួកគេមិនបានបង្ហាញភស្តុតាងអ្វីផ្សេងពីនេះថាតើលោកព្រាបសវត្តក្នុងនាមជាសមាជិកកងកម្លាំងប្រដាប់អាវុធម្នាក់បានធ្វើអ្វីខុសឆ្គងទៅលើអ្នកណានៅកន្លែងណាទើបបានជាពួកសំរងស៊ីនិយមជ្រុលទាំងនោះចង់ធ្វើពហិការហើយញុះញង់ឲ្យមានសម្អប់ទៅលើលោកព្រាបសវត្តចម្លើយគឺគ្មានតតែសោះក្នុងមួយជីវិតរបស់ខ្លួនលោកព្រាបសវត្តគឺជាអ្នកចម្រៀងដែលបំរើឲ្យវិស័យសិល្បៈយ៉ាងសកម្មដោយលោកមានបំណងចង់ចូលរួមចំណែកការពារជាតិលោកក៏បានចូលធ្វើទីហានក្នុងកងយុទ្ធពលខេមរៈភូមិន្ទតាំងពីសម័យសង្គមរាស្ត្រនិយមក៏មានតន្ត្រីករនិងសិល្បករជាច្រើនដែរដែលបំរើការងារក្នុងវង់តន្ត្រីយោធាភិរម្យដូច្នេះលោកព្រាបសវត្តឬសិល្បករសិល្បករនីមួយចំនួនទៀតក៏អាចធ្វើជាសមាជិកនៃកងយុទ្ធពលខេមរៈភូមិន្ទបានដែរទាំងនេះគឺជាអ្វីដែលគួរទទួលបានការលើកទឹកចិត្តពីព្រោះពួកគេបានធ្វើជាគំរូសម្រាប់បណ្ដុះគំនិតស្រឡាញ់និងការពារជាតិប៉ុន្តែបែរជាក្រុមសំរងស៊ីនិយមជ្រុលចាត់ទុកជាសត្រូវទៅវិញនិយាយឲ្យចំទៅឯកសណ្ឋានរបស់កងទ័ពឬកងកម្លាំងប្រដាប់អាវុធគ្រប់ប្រភេទគឺជាសត្រូវរបស់ក្រុមជ្រុលនិយមទាំងនោះដែលមានសំរងស៊ីជាមេខ្លោងនេះជាសារជាតិពិតប្រាកដរបស់ក្រុមសំរងស៊ីនិយមជ្រុលដែលបងប្អូនក្នុងជួរកងកម្លាំងប្រដាប់អាវុធទាំងអស់ត្រូវយល់ដឹងនិងប្រយ័ត្នប្រយែងចំពោះក្រុមនេះទី2ក្រុមសំរងស៊ីជ្រុលនិយមគឺជាសត្រូវនឹងវប្បធម៌ជាតិក្នុងពិធីបុណ្យចូលឆ្នាំម្ដងតាមប្រពៃណីទំនៀមទម្លាប់ខ្មែរយើងតាំងពីបរមបរានមកយើងតែងតែរៀបចំឲ្យមានការប្រគំតន្ត្រីរាំរែកតាមចង្វាក់ប្រពៃណីនិងការលេងល្បែងប្រជាប្រិយជាច្រើនទៀតផងខ្មែរនៅក្រៅប្រទេសក៏មិនភ្លេចប្រពៃណីទំនៀមទម្លាប់របស់ដូនតាខ្លួនដែរចម្លែកអីតែក្រុមសំរងស៊ីនិយមជ្រុលបែរជាធ្វើខ្លួនជាសត្រូវនឹងប្រពៃណីវប្បធម៌ជាតិរបស់ខ្លួនទៅវិញពួកគេកំពុងឃោសនាឲ្យពលរដ្ឋខ្មែរនៅក្រៅប្រទេសស្អប់ខ្ពើមវប្បធម៌ជាតិនិងមិនចូលរួមគាំទ្រចំពោះមហាព្រឹត្តិការណ៍សិល្បៈដ៏ធំមួយដែលអ្នករៀបចំកម្មវិធីមានបំណងផ្សព្វផ្សាយសិល្បៈវប្បធម៌ខ្មែរដល់បងប្អូនខ្មែរនៅក្រៅប្រទេសក៏ដូចជាការបង្កការសប្បាយរីករាយក្នុងឱកាសបុណ្យចូលឆ្នាំខ្មែរផងដែរប៉ុន្តែឥឡូវនេះស្រាប់តែមានខ្មែរជ្រុលនិយមមួយក្រុមដឹកនាំដោយសំរងស៊ីបាននឹងកំពុងធ្វើសកម្មភាពប្រឆាំងទៅនឹងប្រពៃណីវប្បធម៌របស់ដូនតាខ្មែរទៅវិញទី3ក្រុមសំរងស៊ីនិយមជ្រុលចាត់ទុកសមិទ្ធផលនិងស្ថាប័នទាំងអស់របស់រាជរដ្ឋាភិបាលគឺជាសត្រូវរបស់ខ្លួនរាប់តាំងពីមន្ត្រីរាជការស៊ីវិលកងកម្លាំងប្រដាប់អាវុធរួមទាំងក្រុមអ្នកមានដូចជាឈ្មួញ
អាជីវករអ្នកចំនួនធំធំនិងអ្នកវិនិយោគទុនទាំងក្នុងស្រុកនិងក្រៅស្រុកផងដែរកន្លងទៅសំរៀងស៊ីធ្លាប់បានប្រកាសហើយពីគោលនយោបាយរឹបអូសទ្រព្យសម្បត្តិពីអ្នកមាននិងបណ្ដេញអ្នកវិនិយោគទុនចិនជាដើមតែនេះហើយជានយោបាយរបស់ប៉ុលពតដូច្នេះអ្នកដែលស្ថិតនៅក្នុងជួររាជរដ្ឋាភិបាលឬអ្នករស់នៅក្នុងប្រទេសក្រោមការដឹកនាំរបស់រដ្ឋាភិបាលភ្នំពេញបច្ចុប្បន្នសពសឹងតែត្រូវបានសំរៀងស៊ីចាត់ទុកជាសត្រូវរបស់ខ្លួនព្រោះតែពួកសំរៀងស៊ីនិយមចោទថាជាអ្នកជួយគាំពៀររដ្ឋាភិបាលដឹកនាំដោយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនអង្គើលេលីរបស់សំរៀងស៊ីនិងបាក់ពួកគឺជាអង្គើរបស់ក្រុមឧទាមអស់លក្ខដែលគ្មានច្រកដើរតទៅទៀតក៏ក្រពុលមុខដូចឆ្កែឆ្កួតដែលប៉ះអ្នកណាខំអ្នកនោះរហូតដល់អស់មនុស្សខំសូម្បីតែមង្គលភ្លើងក៏ខំដែរគឺខំរហូតដល់របូតថ្មិញអស់ពីមាត់ក្រុមសំរៀងស៊ីនិយមជ្រុលបច្ចុប្បន្ននេះគឺស្ថិតក្នុងស្ថានភាពបែបនេះឯងពីព្រោះក្រុមនេះដឹងខ្លួនថាមិនយូរប៉ុន្មានទេពួកគេនឹងត្រូវគេផាត់ចោលពីសាយវៀនហើយជាក់ស្ដែងបច្ចុប្បន្ននេះក្រុមកឹមសុខានិយមកំពុងរៀបចំផែនការកំចាត់ក្រុមជ្រុលនិយមដឹកនាំដោយសំរៀងស៊ីនេះហើយដោយពួកគេចាត់ទុកថាជាក្រុមចងរៃបង្កតែចំនួនការញុះញង់បំផ្លាញជាតិបំផ្លាញទាំងបាក់ខ្លួនឯងទៀតឥឡូវនេះគេកំពុងរងចាំមើលវាសនាចុងក្រោយរបស់សំរៀងស៊ីនិងបាក់ពួកមួយក្តាប់តូចនឹងទៅជាយ៉ាងណាដូច្នេះម្ដងនេះកុំថាឡើយគ្មានដីជ្រកនៅស្រុកខ្មែរសូម្បីនៅក្រៅប្រទេសក៏ដីកាន់តែចង្អៀតដែរសម្រាប់សំរៀងស៊ីនិងក្រុមជ្រុលនិយមទាំងនោះដោយអ្នកតាមដាននយោបាយតុកកាហ្វេអូខេនេះជាក្រុមតាសវណ្ណហើយក្រុមពួកប្រែកតាមតុកកាហ្វេណាសួស្ដីអតិសេងខ្ញុំមិនបាច់ធ្វើអត្ថាធិប្បាយបន្ថែមពីលើអរិញណែប្រធានបទរើសអើងអំបញ្ញមិញនេះទេយើងគ្រាន់តែដឹងថាកាលពីម្សិលមិញនេះក្នុងពេកសំរាំងស៊ីគឺសំរាំងស៊ីបានចេញសារមួយស្រេចទៀតណាពីលាវឲ្យកងតបងើបឡើងបាទជួយការពារគាត់ផងបះបោឡើងបងបាយចុងកណុងបបាញ់ហ៊ុនសែនទៅក៏ប៉ុន្តែខ្ញុំក៏បានសរសេរនៅអត្តបទមួយហើយអំពីលាវសុំឲ្យគ្រប់អង្គភាពកងតបទាំងអស់សូមមេត្តាកុំឆ្លើយតបជាមួយនឹងអាមសៀសំរាំងស៊ីអីហេតុអីកន្លងមកឲ្យតែសំរាំងស៊ីគាត់ស្រែកអំពីអំនាវបែបនេះព្រោះគាត់ស្រែករឿងអំពីអំនាវឲ្យកងទ័ពនេះវាច្រើនដងពេកហើយឲ្យទៅលើសំរាំងស៊ីស្រែកអំពីអំនាវកងទ័ពហ្នឹងយើងឃើញប្រតិកម្មរបស់កងទ័ពហ្នឹងគឺថាផ្ទុះចេញគ្រប់អង្គភាពទាំងអស់តបតជាមួយនឹងសំរាំងស៊ីក៏ប៉ុន្តែម្ដងនេះស្ងាត់ឈឹងអានេះបានហៅថាទទាយំឆ្លងត្រយងអត់ឆ្លោយមែនឥឡូវនេះកងទ័ពទាំងអស់គេអត់មានពេលឆ្លោយឆ្លងជាមួយនឹងលោកសំរាំងស៊ីឯងទេខ្ញុំឃើញគ្រប់អង្គភាពកងទ័ពទាំងអស់គ្រប់ភូមិភាគគ្រប់តំបន់គ្រប់គ្នាកំពុងតែត្រៀមសម្ភារៈនិងកម្លាំងដើម្បី
ជួយដឹកទឹកដល់ប្រជាពលរដ្ឋនៅតំបន់ណាដែលជួបបញ្ហាខ្វះទឹកណាណាមានឡានទឹកដល់ឡានទឹកណាមានធុងស៊ីតែនតូចធំអីគេត្រៀមឲ្យអស់ហើយគេយកឡានរិញណែរបស់អង្គភាពគេនឹងខាងប៉ូលីសនឹងក៏គេត្រៀមខាងកងទ័ពនឹងក៏គេត្រៀមគេអត់បានខ្វល់ឆ្លើយតបជាមួយនឹងសំរងស៊ីទេសំសសើស្មារតីរបស់កងទ័ពធ្វើអញ្ចឹងធំត្រូវបើសំរងស៊ីអំពាវនាវដល់បណ្ដាកងទ័ពបើចង់ឆ្លើយតបក៏បីឆ្លោតថាចេះខ្ញុំបង្រៀនបន្តិចថាអរគុណហើយលោកសំរងស៊ីណាសេចក្តីអំពាវនាវរបស់លោកគ្មានប្រសិទ្ធភាពទេហើយសូមឲ្យកងទ័ពទាំងអស់សម្ដែងនៅបេតិសមនោះហើយសូមគោរពអញ្ជើញលោកសំរងស៊ីអញ្ជើញចូលស្រុកមកណាបងប្អូនកងទ័ពសម្ដែងការស្វាគមន៍ថាសូមគោរពអញ្ជើញលោកសំរងស៊ីអញ្ជើញចូលស្រុកខ្មែរមកខាងកងទ័ពខ្ញុំអត់មានផលរមាស់អីជាមួយលោកទេព្រោះកិច្ចការរបស់កងទ័ពមិនមែនត្រូវតែចាប់សំរងស៊ីទេកិច្ចការកងទ័ពគឺនៅការពារប្រទេសនិងជួយសង្គ្រោះប្រជាពលរដ្ឋក្នុងពេលដែលជួបនៅភាពមហន្តរាយផ្សេងផ្សេងដូចជាខ្វះទឹកដូចជាទឹកចំនួនដូចជាអគីភ័យណាដូចជារឿងអីផ្សេងផ្សេងសពអសពយ៉ាងអានឹងកងទ័ពក៏បីឆ្លើយថាអញ្ចឹងបងប្អូនយល់ថាត្រឹមទៅដែរទេដែលអង្គប្រុសប្រាជ្ញរបស់យើងចង់ឲ្យកងទ័ពបើថារមាស់មាត់ខ្លាំងណាស់ចង់ឆ្លើយឲ្យឆ្លើយអញ្ចឹងទៅណាហ្នឹងហើយព្រោះបើនិយាយឲ្យមែនតើគេចាប់សំរងស៊ីគ្នាណាគេប្រើតបទេវិញគេប្រើតែប៉ូលីស4 10នាក់ហ្នឹងក៏គេចាប់បានបាត់ទៅហើយអូខេបាទណែឥឡូវនេះខ្ញុំឃើញយើងទើបតែនឹងលើកពីម្សិលមិញអំពីរឿងបញ្ហាទំនាស់រវាងលោកវិលៀមដែលជាប្រធានបាក់ស្អីគេហ្នឹងបាក់ស្អីទេខ្ញុំចិត្តតែភ្លេចតែគាត់ឥឡូវនិយាយចិត្តទៅប្រធានបាក់កោះត្រល់ចិត្តទៅស្រួលចាំពីព្រោះលោកវិលៀមហ្នឹងគាត់ដើរប្រមូលមេដៃខ្មែរដើម្បីទៅទៀមទាយកកោះត្រល់មកវិញអញ្ចឹងមិនដឹងជាឈ្មោះបាក់គាត់អីខ្ញុំចិត្តតែភ្លេចអត់ចាំទេឥឡូវយើងសុំប្រសិទ្ធនាមឲ្យគាត់ទៅថាប្រធានបាក់កោះត្រល់ចឹងចោះលោកវិលៀមខ្ញុំឃើញគាត់វាមានបញ្ហាជាមួយនឹងអដែងអភិបាលក្រុងកំពង់សោមឃើញមានផ្លោងពាកផ្លោងសំដីជាមួយនឹងច្វាយខេត្តកំពង់សោមយុនមីនតាក់ទងទៅនឹងរឿងស្អីមិនដឹងទេខ្ញុំមិនសូវជាស្វែងយល់ដឹងពីព្រោះមិនបានតាំងខ្លួនឯងជាចៅក្រមมันបានតាំងខ្លួនឯងជាអ្នករកខុសរកត្រូវអារឿងដីរឿងធ្លីរឿងអយុត្តិធម៌ក្នុងសង្គមអីសូមទានជ្រាបអត់ទេណាអត់មានពេលបាទអត់មានពេលទៅស្រាវជ្រាវទៅសំដែងមតិខាងនេះបំពេញខាងនោះ
ខាងនោះជាអ្នករងគ្រោះកណេះជាអ្នករងគ្រោះអីអត់ទេក៏ប៉ុន្តែការពិព្រឹកមិញនេះក៏ស្រាប់តែយើងឃើញមានលិខិតបាទលិខិតរបស់តុលាការកំពូលបានធ្វើការឆ្លើយតបនិងប្រមានត្រង់ត្រង់ដល់លោកវិលៀមនោះតែម្ដងណាសូមបងប្អូនអានខ្លួនឯងទៅខ្ញុំក៏មិនដឹងខ្ញុំជិលអានណានេះអានណានេះខ្ញុំដាក់ប៉ុណ្ណេះទៅប្រហែលជាច្បាស់ណានេះមើលសរេឲ្យវាអេមសេមតិចអពើឃើញទេនេះអានណាបងប្អូនអានណានេះនេះច្បាស់ទេប៉ុណ្ណឹងសេចក្តីប្រកាសព័ត៌មានបណ្ដាញសង្គម Facebook មួយដែលមានម្ចាស់កេដានីឈ្មោះវិលៀមកាំងអូបានផ្សព្វផ្សាយអត្ថបទមួយកាលពីថ្ងៃទី2ខែមីនាឆ្នាំ2019វិលៀមម៉ោង 11:28 ព្រឹកដែលមានខ្លឹមសារថាលោកអភិបាលខេត្តប្រសេអនុថ្លើមធំពីសមេឃមើលងាយអនុសាសន៍ណែនាំរបស់សម្ដេចតេជោហ៊ានចេញលិខិតអនុញ្ញាតឲ្យឈូសឆាយធ្វើរបងលើដីទំនាស់ភូមិកុកគីដែលជាដីរបស់រដ្ឋដែលស្ថិតក្រោមសាលាការខុសច្បាប់នៅឡើយគណៈដែលតឡាកាបានចេញសេចក្តីសម្រេចទាំងខុសបែបបទកតយុត្តចុចខាងអ្នកនាំពាក្យតឡាកាកំពូលសូមធ្វើការបញ្ជាក់ដូចតទៅបញ្ជាក់ស្អីគេខ្ញុំទៅបានមកដែរហ្នឹងណា1សាលដីការដ្ឋប្រវេណីលេខ348ឆចុះថ្ងៃទី21ខែវិច្ឆិកាឆ្នាំ2017របស់តុលាការកំពូលដែលជាសាលដីការពាក់ព័ន្ធនឹងអត្ថបទនេះគឺជាសាលដីការដែលបានសម្រេចសេចក្តីដែលតម្កល់សាលដីការដ្ឋប្រវេណីលេខ76ក្រ VE ខចុះថ្ងៃទី19ខែវិច្ឆិកាឆ្នាំ2015របស់សាលាឧត្តរដែលសាលដីការរបស់សាលាឧត្តរនេះបានសម្រេចដោយសយតម្កល់សាលក្រមរដ្ឋប្រវេណីលេខ09ងចុះថ្ងៃទី13ខែកញ្ញាឆ្នាំ2013របស់សាលាដំបងខេត្តព្រះសីហនុសាលក្រមទាំងសាលិកានេះបានសម្រេចសេចក្តីហានបាយស្លេអីគេហេអស់លោកអស់លោកអារឿងស្អប់អាម៉ោងឯងកំពុងតឡាយនឹងវាផ្ញើ Messenger មកដល់ណាបាត់ហើយហើយម្លងទៅចុះទី2ម្ចាស់កេណនីឈ្មោះវិលៀមកាំងមិនបានបញ្យល់ថាសាលិកាខុសច្បាប់កន្លែងណាព្រោះអ្វីនោះទេផ្ទុយទៅវិញសាលិកាកំពូលរហូតមកដល់ពេលនេះនៅតែមានតម្លៃគតិយុត្តពីព្រោះមិនទាន់មានស្ថាប័នឬសមត្ថកិច្ចណាបដិសេធឬទុកជាមោឃៈឡើយម្ចាស់កណនីឈ្មោះវិលៀមកាំងបានចាត់ប្រកាន់ថាតុលាការបានចេញសេចក្តីសម្រេចខុសបែបបទគតិយុត្តដោយអត់មានសមាងហេតុឬបញ្យលអ្វីទាំងអស់ផ្ទុយទៅវិញសេចក្តីសម្រេចរបស់តុលាការទាំង3ថ្នាក់មានសមាជិកចៅក្រមរហូតដល់ទៅ13នាក់អូច្រើនណាស់ណែអើណែបងប្អូនអូនេះគឺជាហើយសូមសង្ខេបប៉ុណ្ណឹងចុះអូខេយើងសង្ឃឹមថាហើយចាំមើលតើរឿងនេះវាបន្តបញ្ហានេះវាដល់កម្រិតណាទៀតណាអានទូទៅប៉ុណ្ណឹងចុះ
អានប៉ុណ្ណឹងឡើងចង់វែងបាទអសបើទូចទូចភ្នែកឯងវាចាស់ហងតឡាការកំពូលតឡាការកំពូលខ្ញុំក៏មិនយល់ថាតើដើម្បីលុបសាលដីការបស់តឡាការកំពូលតើត្រូវទៀមទាឲ្យស្ថាប័នណាជាអ្នកលុបសាលដីការនោះយើងក៏មិនដឹងដែរហើយយើងឃើញនៅក្នុងសង្គម Facebook ភាគច្រើនគឺពួកប្រឆាំងចូលទៅគាំទ្រខមមិនគាំទ្រនៅក្នុងអាខោនរបស់វីលៀមកាំងហ្នឹងសម្បើមដៃតែម្ដងណាបាទគឺគេគាំទ្រអាកូនវីលៀមហ្នឹងដើម្បីធ្វើម៉េចដកយុនមីនឲ្យបានពួកប្រឆាំងក៏ប៉ុន្តែខ្ញុំតាមដានមើលទេនៅក្នុងប័ណ្ណខមមិនហ្នឹងឃើញមានតែមានភាកច្រើនខាងអ្នកដែលគ្រប់គ្រងរដ្ឋាភិបាលចូលទៅប្រលះអាកូនវីលៀមកាំងហ្នឹងគឺចាស់ដៃអត់ទេតែឥឡូវយើងមិននៅខាងណាទេក្នុងនាមយើងគ្រាន់តែជាអ្នកចង់ជម្រាបប្រិយមិត្តថាចាំមើលយើងនាំគ្នាចាំមើលថាតើអាវិលៀមកាំងនឹងហើយជាមួយនឹងតឡាការកំពូលក៏ដូចជាជាមួយនឹងចវាយខេតប្រសេនុអាចាំមើលអាណាគេដួលមុនមើលអានោះអូគេថាគេសេតិសរដ្ឋមន្ត្រីផងបាទអូខេឥឡូវនេះខ្ញុំចង់ឈានដល់ប្រធានបទមួយទៀតដោយខ្ញុំមិនខ្វល់មិនសូវជាចាប់អារម្មណ៍ប្រមាណទេជាមួយនឹងអានេះខ្ញុំចាត់ទុកថាវាជារឿងកំប៉ិចកំប៉ក់នៅក្នុងសង្គមពីព្រោះថាយើងឃើញថាមានក្រុមនៅក្នុង16កូនបាក់ទូចទូចនេះឃើញមាន2 3បាក់ហើយ3 4បាក់កំពុងតែប្រឹងធ្វើការងារខ្ញុំអបអរសាទរជាមួយនឹងបាក់កោះត្រល់ហ្នឹងបាក់ពេជ្រស្រស់បាក់ពេជ្រស្រស់បាក់យុវជនហើយនឹងឃើញបាក់មួយទៀតហ្នឹងមិនដឹងបាក់ស្អីគេទេឃើញដើរជាមួយនឹងសាំងសុងអត់ចាំឈ្មោះអត់ចាំបាក់ព្រោះមិនសូវល្បីតែឃើញប្រឹងដាស់ដែរបាទឃើញប្រឹងដាស់ដែរហើយតាមមសំណងដូនោះក៏ប្រឹងដាស់ដែរតែតាមមសំណងដូគាត់ទៅប្រឹងខាងជលផលគាត់មើលទៅដូចជាស្រឡាញ់ត្រីបាទគាត់ទៅជួយការពារស្រែកការពារខាងជលផលតែថ្ងៃនេះយើងឃើញបានឃើញថារដ្ឋាភិបាលលោកបានចេញសេចក្តីណែនាំមួយសូមឲ្យគ្រប់ស្ថាប័នរដ្ឋទាំងថ្នាក់ខេត្តនិងគ្រប់ក្រសួងមន្ទីរទាំងអស់ត្រូវតែបើកទ្វារចំហឲ្យធំបានន័យថាត្រូវតែស្វាគមន៍រាល់វត្តមានស្នើសុំធ្វើការងារ
ទោះជាសម្ភារក្តីទោះជាសំសួររឿងអីក៏ដោយអំពីសំណាក់ក្រុមប្រឹក្សាពិគ្រោះយោបល់នេះមានបងប្អូនណាដឹងដំណឹងនេះតែអត់ខ្ញុំគ្រប់ត្រួតពីព្រោះថាកន្លងមកនៅតាមបណ្ដាខេត្តក៏ដូចជាតាមបណ្ដាក្រសួងមួយចំនួនគេមិនអោយតម្លៃទៅលើពួកក្មួយក្មួយឬក៏ពួកបងបងប្អូនទាំង16ប៉ាក់ហ្នឹងទេគេមានការធ្វើអើងជុំការក៏ទូរស័ព្ទទៅមិនលើកសុំជួបក៏មិនមានពេលវេលាចេះតែរវល់ញ៉េះចប់អូខេអញ្ចឹងយើងឃើញលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានធ្វើសេចក្តីណែនាំមួយគ្រប់ស្ថាប័នទាំងអស់ត្រូវតែបើកទ្វារឲ្យធំស្វាគមន៍ទទួលក្រុមការងារពិគ្រោះយោបល់នេះល្អណាស់អង្គប្រឹក្សារបស់យើងសូមឯកភាពក៏ប៉ុន្តែយើងនៅតែស្នើទទូចសុំឲ្យបងប្អូនកូនក្មួយនៅក្នុងគណៈបក16ទាំងអស់នោះមេត្តាមេត្តាធ្វើការងារឲ្យបានច្រើនវិស័យយើងបានសន្និបាតច្រើនដងហើយហើយយើងក៏បានលើលោកនាយករដ្ឋមន្ត្រីលោកប្រាំផ្ញើដែរថាទាំងអស់គ្នាកុំចេះតែយកចិត្តទុកដាក់តែពីរឿងដីធ្លីមួយមុខរឿងកិច្ចការជាច្រើនទៀតនៅក្នុងសង្គមយើងនេះជួយផងណាច្រើនវិស័យណាស់ជួយផងទៅអូខេមុននឹងឈានចូលទៅដល់យើងពិភាក្សាអំពីប្រធានបទមួយតាក់ទងទៅនឹងរឿងប្រធានគណៈបកពេជ្រស្រស់ពីម្សិលមិញនេះគាត់បានទៅសម្ភាសជាមួយនឹងរដ្ឋមន្ត្រីក្រសួងកសិកម្មរុក្ខានិងប្រមាញ់គាត់បានទៅធ្វើសវនកម្មធ្វើសំណូមពរជាមួយនឹងក្រសួងកសិកម្មរំខានបងប្អូនសរសេរឈ្មោះលោករដ្ឋមន្ត្រីក្រសួងកសិកម្មឬមួយក៏សរសេរត្រឹមតែក្រសួងកសិកម្មថ្ងៃនេះយើងនឹងលើកអំពីថាតើលោកពេជ្រស្រស់នេះបានទៅជួបជាមួយនឹងលោកវែងសខុននឹងនិយាយរឿងអីគេអូខេមុននឹងឈានចូលដល់ប្រធានបទលោកពេជ្រស្រស់ទៅជួបលោកវែងសខុននេះខ្ញុំបាទចង់ស្នើរឿងមួយដោយសារតែខ្ញុំឃើញពីម្សិលមិញនេះមានប្រិយមិត្តម្នាក់ឬពីរនាក់លោកបានខមមិនថាសុំឲ្យអង្គប្រឹក្សារបស់យើងប្លុកអាសេនទីចោលទៅគាត់ខ្នាញ់អាសេនទីណាស់គាត់ស្អប់អាសេនទីណាស់សុំឲ្យប្លុកកុំឲ្យអាសេនទីអាចមានសិទ្ធចូលមកខមមិននៅក្នុងអង្គប្រឹក្សាយើងតែតាមការពិតអង្គប្រឹក្សារបស់យើងធ្លាប់ប្លុកអាសេងទីហ្នឹងវា2 3ដងដែរហើយក៏ប៉ុន្តែក្រោយមកទៀតមកក៏មានបងប្អូនខ្លះនឹកអាសេងទីថាអីបងសវណ្ណបាត់អាសេងទីទៅណាក៏មិនឃើញតាមពិតខ្ញុំប្លុកវាចោលមកទឹកអីចឹងទៅដល់បងប្អូនសួរអាសេងទីពេកក៏បើកប្លុកវាមកវិញឲ្យវាចូលមកវិញឥឡូវចង់សួរប្រិមិត្តបន្តិចតើមានប្រមាណអ្នកដែលចង់ឲ្យប្លុកអាសេងទីហើយមានប្រមាណអ្នកដែលចង់ទុកវាក្រន់ធ្វើជាកណាត់ជូតជើង
នៅមុខបង្គន់មុខបន្ទប់ទឹកយើងបើយើងប្លុកអាសេងទីស្មើនឹងអង្គព្រោកប្រាជ្ញរបស់យើងប្រើប្រាស់អំណាចប្រាច់ការអាងថាខ្លួនឯងជាម្ចាស់ភេកម្ចាស់ផ្ទះបាត់ទ្វាមិនទទួលស្វាគមន៍ប្រិមិត្តខ្ញុំបានត្រូវភេកសំរាំងស៊ីក៏ប្លុកភេកកឹមសុខាក៏ប្លុកអាស៊ីសេរីក៏ប្លុកផៃវណ្ណៈក៏ប្លុកសានប៊ុនធឿនក៏ប្លុកមែនខ្ញុំនិយាយពីរឿងអ្នកដែលប្លុកភេកគេមានភេកហើយគេប្លុកយើងអត់ឲ្យខមមិនបានមើលបានតែមិនអាចខមមិនបានអញ្ចឹងខ្ញុំគិតថាធ្វើបែបនេះយើងបើកជាផេកជាវេទិកាសាធារណៈហើយបើសិនជាយើងគិតតែប្លុកអ្នកដែលមានយោបល់ប្រឆាំងជាមួយយើងគឺស្មើនឹងយើងរៀនសូត្រពីសំរាំងស៊ីខ្ញុំយល់ឃើញថាគ្រប់ភេកទាំងអស់មិនថាផៃមណៈមិនថាសានប៊ុនធឿនមិនថាកំសុខាមិនថាសំរាំងស៊ីមិនថាស្អីអាស៊ីសេរីក៏ដោយពួកនោះសិតតែពួកផ្ដាច់ការពួកមិនគោរពយោបល់អ្នកតន្ត្រីឥឡូវមានប្រមាណអ្នកដែលថាប្លុកវាទៅខ្ញុំដើម្បីកុំឲ្យវាពិបាកឥឡូវយើងបោះឆ្នោតបើប្លុកវាសូមខមមិនថាមិនតែម៉េចតាំងដោយអក្សរ A ទៅអេនៅណាតាំងអក្សរ A គឺប្លុកអាទីសេងបើសិនជាចង់ទុកអាទីសេងគ្រាន់តែជាកណាត់ជូតជើងព្រោះរាល់ថ្ងៃនេះយើងទុកវាស្មើនឹងកណាត់ជូតជើងអាហ្នឹងសូមខមមិនអក្សរ B អាហ្នឹងទុកវាគ្រាន់តែជូតជើងមើលណាច្រើនជាងអេណាអេគឺប្លុកវាចោលប្លុកវាទៅបាទមិនផ្ដាច់ការទេអាប្លុកទៅអាហឹមមិនដែរមើលប្រហែលអ្នកចង់ប្លុកវារឿងរឿងរឿងថាឲ្យបដៅអតិសេងមិនទេមិនបដៅវាមិនបានទេតែខ្ញុំចង់បញ្ជាក់បងប្អូនចេះទោះជាប្លុកអតិសេងមួយប្លុកត្រឹមតែ account ទីសេងមួយអត់ប្រយោជន៍ទេវាយក account មួយផ្សេងទៀតឈ្មោះផ្សេងទៀតយកមកជាដែលជឿចឹងអត់សំដងស៊ីលងងអាស៊ីសរៃក៏លងងដែរខ្ញុំមាន accountពី3ទៀតតែមិនមែនឈ្មោះខាន់សវណ្ណខ្ញុំចូលទៅខមមិនក្នុងសំនឹងស៊ីបានខ្ញុំចូលទៅខមមិននៅក្នុងអដេញណែអាស៊ីសរៃក៏បានខ្ញុំចូលទៅខមមិនក្នុងភេកផៃមណៈក៏បានសានប៊ុនធឿនក៏បានអាក្លោហ្នឹងគ្មានដឹងខ្យល់ទេផងណា
ព្រោះខ្ញុំអត់ដាក់ឈ្មោះខ្ញុំផងណាតែខ្ញុំជាអ្នកកាន់ account ហ្នឹង account Facebook វាអីបាក់បកកើតបងប្អូនយល់ទេប្លុកអាទីសេងវាដាក់អាទីសួយមកពីណាមកបងប្អូនមានឃើញកោក account រាប់លាន account មានស្អីបបាក់โอเคโอ้จําสะเสโหวตแห่อ่าแม่งนั่นน่ะมีไอ้เออแม่งឯងจําบังฮอสโหวตมื้อเบิ่ดตะกูบล็อกกูบล็อกอาร์ตี้เซ็งหรือมวยก็มันบล็อกแต่ខ្ញុំថាบล็อกอะเคาท์ตี้เซ็งอาร์ตี้เซ็งตะដែលហ្នឹងមនុស្សទីเซ็งตะដែលណាអាខោន45ហ្នឹងវាយកអាផ្សេងមកជេរយើងដែរយើងទៅតាមบล็อกវាមិនឈ្នះអត់ប្រយោជន៍ទុកឯងវណ្ណានៃឯងយបល់ខ្ញុំវិញណាបាទទី1ទី2នៅក្នុងតម្រាពិជ័យសង្គ្រាមខ្ញុំចង់ជម្រាបប្រិយមិត្តឲ្យបានជ្រាបថាខ្ចីកម្លាំងសត្រូវប្រហារសត្រូវស្អីទៅដែលហៅថាខ្ចីកម្លាំងសត្រូវប្រហារសត្រូវនៅក្នុងបងប្អូនដែលកំពុងតែទស្សនានេះរាប់ពាន់អ្នកពេលវាមានអ្នកខ្លះគាត់អត់កំមិនអីទាំងអស់គាត់ជាអ្នកអង្គុយចាំតែស្ដាប់សង្កេតការអញ្ចឹងគាត់ជាអ្នកវាយតម្លៃទៅលើបទកំមិនបើកាលណាឃើញក្រុមគ្រប់គ្រងសំរាំងស៊ីក្រុមខ្មែរប្រឆាំងចូលមកដឹងតែជេរបញ្ចោអត់ហេតុអត់ផលខ្វះការចេះដឹងខ្វះសីលធម៌សពបែបសពយ៉ាងធ្វើឲ្យប្រជាពលរដ្ឋខ្មែរនឹងដកសេចក្តីទុកចិត្តពីសំរាំងស៊ីដោយសារអតិសេងនេះឯងបងប្អូនយល់ទេអត់ប្រជាពលរដ្ឋដតីដែលគាត់មិនមែនជាអ្នកលេង Facebook មិនមែនជាអ្នកខមមិនអីទេតែអ្នកជាអ្នកសង្កេតការគាត់ចាប់ផ្ដើមវាតម្លៃថាធនធានមនុស្សរបស់សំរាំងស៊ីសុទ្ធតែជាយុគងបាត់ផ្សាបងប្អូនយល់ខ្ញុំនិយាយទេសំរាំងស៊ីប្រើប្រាស់កម្លាំងអស់នេះចូលមកស្មើនឹងធ្វើអត្តឃាតនយោបាយខ្លួនគាត់ទៅវិញទេជឿអញ្ចឹងអត់ហើយខ្ញុំក៏ចង់ទាញអារម្មណ៍បងប្អូនទេបើសិនជាគ្រប់គ្នាមើលទៅឃើញអញ្ចឹងមើលទៅឃើញអញ្ចឹងមាន4 5 account ចូលមកគឺថាគិតទៅពីជេរចងេងចងាងគ្មានដឹងខ្ចល់អីទាំងអស់ចឹងធ្វើឲ្យអ្នកដតីទៀតដែលគាត់កំពុងនៅកណ្ដាលណាបាទនេះថាគាត់មិនមែនបក្ខណាទេតែគាត់ចាប់ផ្ដើមស្អប់សំរាំងស៊ីស្អប់ខ្មែរប្រឆាំងស្អប់នយោបាយប្រឆាំងតាមរយៈការជេរផ្សេងផ្សេងរបស់ពួកប្រឆាំងពីព្រោះខ្មែរយើងមានសិលធម៌ភាកច្រើនគឺល្អចូលចិត្តនិយាយគ្នានាងអ្នកស្ពះ
អរគុណសុំទោសមានហេតុមានផលមែនដែរទេជាធម្មតាពេលណាយើងឃើញមនុស្សដែលចេះសុំទោសចេះអរគុណបាទចេះឱនលំទោនប្រើពាក្យគួរសមនៅក្នុងសង្គមយើងតែងតែលួចសរសើរអឺកូននេះពូគេល្អម៉េះមិនអញ្ចឹងហ៎ក៏ប៉ុន្តែក្នុងសង្គមខ្មែរយើងគេតែងតែមិនឲ្យតម្លៃទេពួកអាយុកូនបាទផ្សារជីចង្អុលមុខគ្នានៅទីសាធារណៈដោយក្រុមអាទីសេអញ្ចឹងខ្មែរយើងតែងដាក់ដៃចូលក្រុមយើងហើយថែមទាំងគេមិនរវល់គេមកបើសិនជាពួកវាហ្នឹងមកសុំទឹកផឹកម្សិលហ្នឹងគេមកឲ្យទឹកផឹកផងក្រុមពួកហ្នឹងបើសិនជាវាជេរាយគ្នានៅមុខផ្ទះយើងជាប្រចាំតែអញ្ចឹងហើយដល់ថ្ងៃមួយស្រាប់តែវាស្រែកទឹកអីអីសុំទឹកមកផ្ទាល់ផឹកផងម្សិលហ្នឹងយើងអត់ឲ្យទឹកផឹកផងព្រោះយើងស្អប់មែនដែរទេអញ្ចឹងខ្ញុំយល់ឃើញថាការរក្សាទុកក្រុមអស់នេះទីវាមានន័យ2ទី1វាមានន័យឲ្យតម្លៃខ្លួនដល់អង្គប្រុសប្រាជ្ញរបស់យើងថាជានីតិ1ដែលបើកសេរីភាពពេញលេញមិនផ្ដាច់ការដោយសំរងស៊ីមិនផ្ដាច់ការដោយអាស៊ីសេរីមិនផ្ដាច់ការដោយផៃវណ្ណៈមិនផ្ដាច់ការដោយសានបន្ធឿនអានឹងសិតតពួកអាប្លុកខមែនណែខ្ញុំរៀបរាប់អំបញ្ញមិញអានឹងទី1បានន័យថាយើងមានគេហៅថានីតិរបស់យើងមានលក្ខណៈប្រជាធិបតេយ្យសេរីបើកសេរីភាពជូនបងប្អូនឃើញទេអូខេទី2យើងចំណេញត្រង់ថាយើងខ្ចីដៃវាហ្នឹងខ្ចីបတ်ខមែនរបស់វាហ្នឹងទៅប្រឡាយជីវិតនយោបាយរបស់គណៈបកប្រឆាំងបងប្អូនជឿថាអញ្ចឹងដែរអត់ជឿថាអ្វីដែលយើងលើកឡើងនេះអាចយកជាការបានដែរទេសំដីគ្មានហេតុផលចេញមកទៅតឹងទៅតែងរបស់អាក្រមអតិសេនេះវាគឺជាអាវុធដ៏ស័ក្តិសិទ្ធិបំផុតសម្រាប់ឲ្យប្រជាពលរដ្ឋខ្មែរអស់ជំនឿលើនយោបាយសំរាំងស៊ីអាទីសេងវាព្យាយាមសម្លាប់សំរាំងស៊ីដោយខ្លួនវាទេមែនអត់អាកំចាត់ពួកក្បត់អញនិយាយចឹងឯងជឿអត់តាសវណ្ណឯងខ្ញុំសរសើរតែរឿងនេះមួយទេក្រៅពីនោះអត់សរសើរអ៊ូអាយវាស្អីអញ្ចឹងហ៎អូខេឥឡូវយើងចូលប្រធានបទរបស់យើងប្រធានបទរបស់យើងគឺយើងបានឃើញសំណូមពរ7របស់លោកពេជ្រស្រស់ទៅលោករដ្ឋមន្ត្រីក្រសួងកសិកម្ម
សូថ្ងៃនេះសូមផ្ញើត្រង់ជូនទៅលោកពេជ្រស្រស់ដែលជាប្រធានគណៈបកយុវជននិងជាទូទៅសូមផ្ញើទៅគ្រប់គណៈបកតូចតូចដទៃទៀតដែលបានតាំងខ្លួនឯងថាជាអ្នកដឹកនាំបកហើយមានឈ្មោះនិងមានសំណាងបានក្លាយទៅជាមន្ត្រីឧត្តមមន្ត្រីឋានៈដល់ទៅទេសរដ្ឋមន្ត្រីឯណោះអ្នកខ្លះគេតស៊ូតាំងពី79មកទល់2019នេះរត្រែតទៅរហូតដល់5មួយប្រហែលផងតាក្អូនឯងធ្វើកិច្ចការបន្តិចបន្តួចក៏បានដល់ទៅទេសរដ្ឋមន្ត្រីអញ្ចឹងយើងចាត់ទុកថាអូនឯងមានសំណាងណាស់ក៏ប៉ុន្តែខ្ញុំចង់ឲ្យពួកអស់លោកទាំងអស់គ្នាមកពិភាក្សាជាមួយនឹងអង្គប្រុសប្រាយរបស់យើងបន្តិចអំពីការចេះដឹងទូទៅខ្ញុំឃើញ7ចំណុចរបស់ពេជ្រស្រស់ទៅជជែកជាមួយនឹងរដ្ឋមន្ត្រីក្រសួងកសិកម្មវាមានភាពច្រឡោះប្រហោងច្រឡោះប្រហោងត្រង់ថាអ្វីដែលគាត់លើកឡើងគឺល្អទាំងអស់តែខុសគោលដៅខុសកលែងដោះស្រាយឧទាហរណ៍ទី1គាត់លើកឡើងថាការបង្កើតនៅកញ្ចប់ថវិកាបំរុងដើម្បីធានាតម្លៃកសិកម្មនៅពេលធ្លាក់តម្លៃក្នុងរដូវប្រមូលផលរបស់ប្រជាកសិករគាត់ចង់ស្នើសុំឲ្យក្រសួងកសិកម្មនេះមានកញ្ចប់ថវិកាសម្រាប់ទិញស្រូវទិញកសិផលពីកសិករយកមកទុកមកក្នុងតម្លៃមួយរបស់រដ្ឋដែលលើទីផ្សារដើម្បីកុំឲ្យប្រជាពលរដ្ឋនឹងវាមានអន្តរភាពលើប្រាក់ចំណេញយបល់នេះល្អតែចង់ជម្រាបអស់លោកទាំងអស់គ្នាថាខុសកលែងហើយក្រសួងកសិកម្មគ្មានតួនាទីប្រមូលទិញស្រូវអង្គរទេយល់ដែរអត់លើលោកនេះក្រសួងកសិកម្មក្រសួងប្រទេសណាក៏ដោយក្រសួងកសិកម្មគ្មានសិទ្ធិនិងគ្មានតួនាទីជាអ្នកប្រមូលទិញកសិផលអត់ទេសុំសួរបងប្អូនអ្នកណាក្រសួងណាទើបមានសិទ្ធិប្រមូលទិញកសិផលរបស់កសិករឆ្លើយខ្ញុំចង់ដឹងប្រិមិត្តក្រសួងណាជាងឡានប៉ះកង់អឺអាជាងឡានប៉ះកង់ឯងដឹងទៅអត់ឆ្លើយមកអាទីសេងឯងឆ្លើយមកហឹម
សុកយ៉ាន់ថាក្រសួងកសិកម្មអត់ចេះធ្វើចំនួនទេត្រូវគឹមហ៊ានក៏ឆ្លើយថាពាណិជ្ជកម្ម Yes គឺក្រសួងពាណិជ្ជកម្មបើលោកប្អូនពេជ្រស្រស់ចង់លើកសំណើនេះចង់លើកសំណុំពរនេះសូមទៅលើកនៅចំពោះមុខក្រសួងពាណិជ្ជកម្មទៅត្រឹមត្រូវអរគុណណាស់ណាឯងឃើញឯងប្រជាពលរដ្ឋធម្មតាដែលមិនមែនជាអ្នកនយោបាយផងក៏គេគង់ចេះដឹងអំពីកិច្ចការរដ្ឋឯពួកឯងពួកអស់លោកសិតតែធ្វើជាប្រធានបកប្រធានគណៈបកបានបនបានស័កធ្វើជាសិតតែជាឧត្តមមន្ត្រីទេសរដ្ឋមន្ត្រីគ្រាន់តែបែងចែកអារឿងភារកិច្ចរបស់ក្រសួងឯងមិនចេះផងអាឯងទៅធ្វើម៉េចទៅធ្វើមេបកម៉េចយល់ដែរទេមិនបន្ទោសឡើយតែគាត់បីមកអង្គុយរៀនជាមួយគ្នាក្នុងយទីអង្គពួកប្រាយរបស់យើងនេះឯងកលេចមើលគឺក្រសួងពាណិជ្ជកម្មជាអ្នកប្រមូលទិញហើយនឹងលក់ទៅវិញអ្នកទិញអ្នកលក់គឺក្រសួងពាណិជ្ជកម្មមានកាតព្វកិច្ចនោះក្រសួងកសិកម្មមិនមែនជាស្ថាប័នទិញលក់នោះទេអូខេហាទី2លោកពេជ្រស្រស់ដដែលគាត់បានលើកសំណូមពរមួយទៀតការទម្លាក់តម្លៃសម្ភារៈគុតគង់ចំពោះវិស័យកសិកម្មនៅប្រទេសកម្ពុជាគាត់ស្នើសុំឲ្យមានការទម្លាក់តម្លៃសម្ភារៈគុតគង់ចំពោះអេលោកណានេះលោកអាលោកណាដែលខលមកសូមកំទេមកណារំខានណាបើចង់ខលមកសូមខលមកលេខ0698958308តែពេលនេះមិនមែនជាពេលខលទេការទម្លាក់តម្លៃសម្ភារៈគុតផ្គងចំពោះវិស័យកសិកម្មនៅប្រទេសកម្ពុជាដើម្បីឲ្យបងប្អូនកសិករខ្មែរមានឱកាសធ្វើកសិកម្មបានផលចំណេញនៅពេលលក់ចេញផងដែរតម្លៃសម្ភារៈកសិកម្មរួមមានត្រាក់ទ័រគោយន្តម៉ូទ័របូមទឹកឬមួយក៏ស្អីទៀតជីស្អីស្អីហ្នឹងវាក៏មិនមែនជាភារកិច្ចរបស់ក្រសួងកសិកម្មដែរទាំងអស់នោះឧទាហរណ៍ថាបើសិនជាស្រុកខ្មែរយើងអាចផលិតគ្រឿងចក្របានហើយយកទៅលក់ឲ្យកសិករគឺក្រសួងឧស្សាហកម្មនិងសិប្បកម្មត្រូវតែផលិតគ្រឿងចក្រថោកថោកយកទៅលក់ឲ្យកសិករឬមួយក៏លក់ជំពាក់រំលោះបង់រំលោះឲ្យកសិករអានឹងគឺជាសមត្ថកិច្ចរបស់ក្រសួងឧស្សាហកម្មនិងសិប្បកម្មទី1តែបើចំពោះគ្រឿងចក្រឬក៏ជីផ្សេងៗដែលនាំចូលពីបរទេសគប្បីតែទៅស្នើសុំ
គោលការណ៍បន្ធូរបន្ថយពន្ធពីក្រសួងហិរញ្ញវត្ថុយល់ដែរទេមិនមែនជាសមត្ថកិច្ចរបស់ក្រសួងកសិកម្មឡើយឯកភាពដែរអត់ទី3ការស្ដារប្រឡាយក៏ស្នើសុំសុំឲ្យក្រសួងកសិកម្មស្ដារប្រឡាយចាស់និងបង្កើតធារាសាស្ត្រថ្មីឲ្យច្រើនខ្សែដើម្បីបង្ហៀទឹកនិងស្តុកទឹកឲ្យបានគ្រប់ភូមិសាស្ត្រកសិកម្មដើម្បីឲ្យប្រជាពលរដ្ឋខ្មែរបានធ្វើកសិកម្មបាន2ទៅ3ដងក្នុងមួយឆ្នាំដើម្បីបង្កើនសេដ្ឋកិច្ចដល់កសិករគាត់ស្នើសុំនេះត្រឹមត្រូវទៀតហើយអត់ខុសទេស្នើសុំសិតតែអត់ខុសទេតែខុសកន្លែងអារឿងបលាយអារឿងទនុបអារឿងទឹកសូមលើកទៅក្រសួងធនធានទឹកក្រសួងកសិកម្មគ្មានភារកិច្ចចាត់ចែងរឿងទនុបរឿងបលាយរឿងទឹកពីដើមក្រសួងធនធានទឹកនេះវាគឺជានាយកដ្ឋានក្រោមអវាទក្រសួងកសិកម្មឥឡូវគេប្របែកក្រសួងនេះចេញបាត់ហើយអញ្ចឹងក៏បីអស់លោកលើកសំណូមពរលើផ្នែកធារាសាស្ត្រអញ្ជើញទៅលឹមគៀនហៅត្រឹមត្រូវដែរទេសង្ខេបទៅទៀតឲ្យលឿនបន្តិចទី4ការទប់ស្កាត់ឈ្មួញកណ្ដាលកុំឲ្យដើរទម្លាក់តម្លៃកសិកម្មអាហ្នឹងក៏មិនមែនជារឿងសមត្ថកិច្ចរបស់ក្រសួងកសិកម្មទេរឿងទប់ស្កាត់ឈ្មួញឆ្មាំងឯហ្នឹងវាជារឿងរបស់ក្រសួងពាណិជ្ជកម្មទៀតហើយលឿនតិចណាបញ្ញត្តិចូលរឿងសំខាន់ទី5ការប្រកាសនៅតម្លៃកសិកម្មមុនកសិករធ្វើការដាំដុះដើម្បីធានាតម្លៃនិងផលចំណេញជូនប្រជាកសិករខ្មែរនៃយើងអាហ្នឹងក៏មិនមែនជាសមត្ថកិច្ចរបស់ក្រសួងកសិកម្មដែរគឺក្រសួងពាណិជ្ជកម្មទៀតតាក់ទងទៅនឹងតម្លៃកសិផលគឺក្រសួងពាណិជ្ជកម្មក្រសួងកសិកម្មមានសិទ្ធិត្រឹមប្រាប់ប្រជាពលរដ្ឋឲ្យដឹងថាដីនេះដាំស្អីល្អដាំស្អីមិនល្អដីនេះក៏បីឈប់ដាំស្រូវនាំគ្នាដាំត្រាវនាំគ្នាដាំអំពៅវិញឧបមានេះទើបជាសមត្ថកិច្ចរបស់ក្រសួងកសិកម្មយល់ដែរទេអស់លោកបន្តទី6ការស្វែងរកនិងបង្កើតទីផ្សារលក់ផលិតផលនៅក្នុងស្រុកដើម្បីឲ្យកសិករងាយនាំលក់និងបានចំណេញច្រើនអាហ្នឹងក៏មិនមែនជាភារកិច្ចរបស់ក្រសួងកសិកម្មដែរគឺក្រសួងពាណិជ្ជកម្មទៀតហើយមិនដូចក៏អស់លោកនាំមិនក៏មិននាំគ្នាទៅសួររដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មហេតុអីក៏នាំគ្នាទៅសួរតារដ្ឋមន្ត្រីក្រសួងកសិកម្មយល់ដែរទេ7ការ
សំណុំពរសូមឲ្យមានការទប់ស្កាត់ការនាំចូលកសិផលពីបរទេសដើម្បីធានាឲ្យកសិផលខ្មែរមានលំនឹងទីផ្សារនិងធានាអោនចំណុចនេះគឺខុសតែម្ដងរដ្ឋខ្មែរបច្ចុប្បន្ននេះប្រទេសយើងទី1ស្ថិតនៅក្នុងសហគមន៍អាស៊ានទី2យើងស្ថិតនៅក្នុង WTO ណាអូនគ្មានសិទ្ធិបិទបំរាមការនាំចូលឬក៏រឹតបិទផលិតផលកសិកម្មផ្សេងផ្សេងពីបរទេសណាឲ្យចូលស្រុកខ្មែរអត់បានទេអត់បានទេច្បាប់បានចងទីផ្សារសេរីលើកលែងតែយើងដើរចេញពី WTO លើកលែងតែយើងដើរចេញពីសហគមន៍អាស៊ានអូនយល់ដែរទេអញ្ចឹងមុនលើកមិនក៏មិនមកសួរតាសវណ្ណសិនអញបញ្យលខ្ញុំនឹងបញ្យលឯកភាពដល់អត់បងប្អូនអ្វីដែលយើងលើកអំបញ្ញមិញនេះគ្រាន់តែចង់បង្ហាញប្រាប់ឲ្យអស់លោក16គណៈបកសូមមេត្តាព្យាយាមស្វែងយល់រៀនសូត្រពីច្បាប់ទម្លាប់ស្រុកខ្មែរផងឋានៈអស់លោកខ្ពង់ខ្ពស់ណាស់យល់ដែរទេបងប្អូនកូនក្មួយតម្លៃនៃទេសរដ្ឋមន្ត្រីវាខ្ពង់ខ្ពស់ពេកណាស់គប3និយាយស្ដីគប3ធ្វើអ្វីអ្វីឲ្យសមស្របទៅនឹងស័ក្តិនៅលើស្មារបស់ខ្លួនផងថ្ងៃនេះអង្គប្រោកប្រាជ្ញរបស់យើងសូមយោបល់ប៉ុណ្ណឹងសូមមានយោបល់ប៉ុណ្ណឹងតើអាទីសេងឲ្យឯកភាពអត់អញអត់តន់ជេមរាយអត់តន់និយាយអក្រក់ពីរឿងសំរងស៊ីសូម្បីតែមួយម៉ាត់ទេអាទីសេងហើយមានលឺអញនិយាយអត់មួយថ្ងៃហើយអញនិយាយតែពីរឿងឥឡូវនេះអញកំពុងតែទីទៀនមន្ត្រីក្នុងជួររដ្ឋាភិបាលហេតុដូចម្ដេចបានជាឯងនៅតែជេរអញឬមួយក៏ឯងចាំចង់ឲ្យអញហ្នឹងជេរសំរងស៊ីបានហើយសុបាយចិត្តនិយាយលេងមួយវាតិចចុះអូខេអីឡូវដល់វគ្គសំខាន់មួយហើយសុំបដូររឿងតែមុននឹងបដូររឿងខ្ញុំសុំឆ្លងយោបល់ប្រិយមិត្តបន្តិចអ្វីដែលយើងលើកឡើងអំបញ្ញមិញនេះតើបងប្អូនអាចទទួលយកបានដែរទេអ្វីដែលយើងចង់លើកយើងលើកយករឿងរបស់គណៈបកអរិញ្ញាពេជ្រស្រស់នឹងមួយគ្រាន់តែយកមកធ្វើជាប៉ាន់ទេហើយអរគុណណាស់ក្មួយពេជ្រស្រស់ដែលគាត់ប្រឹងធ្វើការប៉ុណ្ណឹងចាត់ទុកថាគាត់ប្រឹងគិតប្រឹងជួយហើយតែសោកស្ដាយដែលសារគាត់មិនយល់អំពីតួនាទី
របស់ក្រសួងមន្ទីរថាតើទួលនីតិក្រសួងនេះគេធ្វើអីក្រសួងនោះគេធ្វើអីគាត់នៅអត់ទាន់ច្បាស់អង្គប្រុសប្រាយរបស់យើងបានលើកជារឿយៗមកហើយថារឿងទីផ្សារកសិផលសូមកុំជេររាយរដ្ឋមន្ត្រីក្រសួងកសិកម្មកន្លងមកទាំងអ្នកព័ត៌មានទាំងមន្ត្រីក្នុងជួររដ្ឋាភិបាលទាំងអ្នកស្រីស្រីហើយអ្នកកសែតតូចអ្នកកសែតធំទាំងអាស៊ីសេរីទាំងវត្ថុអរិញណែប្រាំងក៏ចឹងដែរឲ្យតែដល់ពេលកសិផលធ្លាក់ថ្លៃតាំងទូរស័ព្ទទៅសួររដ្ឋមន្ត្រីក្រសួងកសិកម្មភ្លឺចុយមរាយហើយនិយាយឲ្យត្រង់មកខ្ញុំធ្លាប់ជួបទូរស័ព្ទជាមួយនឹងលោករដ្ឋមន្ត្រីក្រសួងអរិញណែកសិកម្មគាត់ថាអរគុណអង្គប្រុសប្រាជ្ញមានតែអង្គប្រុសប្រាជ្ញមួយទេដែលយល់អំពីភារកិច្ចការងាររបស់ក្រសួងកសិកម្មខ្ញុំថាហេខ្ញុំយល់យូរហើយខ្ញុំយល់យូរហើយមិនមែនតែយល់ឥឡូវឥឡាំងទេគាត់ថាកន្លងមកគាត់ពិបាកនឹងពយល់គេណាក៏ពិបាកនឹងពយល់គេណាតែផ្លែតឡើងឲ្យតែត្រូវចុះថ្លៃដំឡូងចុះថ្លៃឬក៏កៅស៊ូចុះថ្លៃម្រេចចុះថ្លៃគេជេររាយរដ្ឋមន្ត្រីក្រសួងកសិកម្មមិនមែនទេស្រូវចុះថ្លៃដោយសារតែវាកសិករផលិតបានច្រើនពេលណាកសិករផលិតបានច្រើនគប្បីសរសើររដ្ឋមន្ត្រីក្រសួងកសិកម្មដោយសារតែនយោបាយរបស់ក្រសួងកសិកម្មធ្វើល្អទើបផលស្រូវវាបានច្រើនពេលណាផលស្រូវវាច្រើនតម្លៃវាថោកតែបើចង់ជេររាយចង់ស្ដីបន្ទោសចង់ជូនអនុសាសន៍ផ្សេងផ្សេងសូមនាំគ្នាទៅក្រសួងពាណិជ្ជកម្មចង់ទៅជេរចង់ទៅចង្អុលមុខដល់ថ្ងាសចង់ទៅយ៉ាងម៉េចយ៉ាងម៉េចរឿងតម្លៃថ្លៃលក់ថ្លៃទិញគេចាត់តាំងក្រសួងមួយគឺក្រសួងពាណិជ្ជកម្មកន្លងមកក្រសួងពាណិជ្ជកម្មកិច្ចផុតទាំងអស់កិច្ចផុតបានយ៉ាងឡើយបើគាត់ប្រជាពលរដ្ឋល្ងង់នាំគ្នាបតោសតែក្រសួងកសិកម្មដល់អាសម័យក្រសួងនោះសង្ងំឲ្យចើមាត់មែអាណាទៅរឿងគាត់យល់ដែរទេបងប្អូនទាំងអស់គ្នាខ្ញុំលើកនេះសូមបងប្អូនថ្ងៃក្រោយសូមមេត្តាជួយផងបើសិនជាមានអ្នកកសែតណាអ្នកណាដែលលើកខ្ញុំលើកមិនអញ្ចឹងសូមជួយទៅខមមិនថាលោកឯងស៊ូខុសកន្លែងហើយអូខេខ្លួនធ្វើខុសទៅបន្ទោសតែគេអ្នកណាធ្វើខុសអ្នកណាធ្វើត្រូវក្នុងរដ្ឋបាលនីមួយៗគេបែងចែកភារកិច្ចគ្នាធ្វើការងារតែយើងជាម្ចាស់ប្រទេសនេះយើងកុំល្ងង់ដល់ឋានៈមិនដឹងថាក្រសួងណាគេធ្វើអីក្រសួងណាគេធ្វើអីយល់ហើយហើយដល់ឋានៈទៅសនំពោសុំឲ្យគេបិទកសិផលមិនឲ្យចូលមិនបានទេលើកលែងករណីពិសេសដូចជារាល់ថ្ងៃនេះឥឡូវជ្រូកយួនមានជំងឺ
ឆ្កួតជ្រូកពិភពលោកកំពុងតែផ្អើលមិនអនុញ្ញាតឲ្យសាច់ជ្រូកយួនចូលទៅប្រទេសគេទេបើករណីអញ្ចឹងកម្ពុជាមានសិទ្ធបិទមិនឲ្យជ្រូកយួនចូលអញ្ចឹងយួនក៏គេអត់ខឹងដែរអាហ្នឹងបិទមែនតែក្នុងសហគមន៍អាស៊ានដូចគ្នាបិទមែនតែស្ថិតនៅក្នុង WDO ដូចគ្នាក៏ប៉ុន្តែករណីហានិភ័យបែបនេះយើងមានសិទ្ធហាមឃាត់ចាត់មិនឲ្យនាំចូលជ្រូកយួនមិនឲ្យនាំចូលពីព្រោះវាកំពុងតែមានជំងឺឆ្លងមានបងប្អូនដាក់ដឹងថាឡើយថ្ងៃហ្នឹងគឺផ្អើលហ្មងពេញពិភពលោកមិនមែនផ្អើលប្រយ័ត្នតែអាពិភពលោកនៅអឺរ៉ុបនៅអាមេរិកគេដឹងអស់ស្រាប់តែអាកុយនៅខ្មែរនេះព្រោះរាល់ថ្ងៃឥឡូវនេះនៅតាមព្រំដែនទាំងអស់គេដកកាន់ control ចេញហើយអាម៉ាស៊ីកុយឯងប្រយ័ត្នបិទភ្នែកឲ្យជ្រូកយួនចូលហើយប្រយ័ត្នជាប់គុកអញប្រាប់ឲ្យច្បាស់បើអត់សាច់ជ្រូកស៊ីស៊ីត្រីស៊ីគោស៊ីអីផ្សេងស៊ីមាន់ស៊ីអីផ្សេងទៅចាំជ្រូកយួនវាជាអាហ្នឹងចាំអាម៉ាស៊ីកុយឯងហ្នឹងឲ្យចូលមកចោះយល់ដែរទេគុណញឹមអត់តន់ឃើញអង្គភាពកយចេញសេចក្តីណែនាំប្រាប់ទៅកយទៅតាមមាត់ច្រកថាសូមបិទជ្រូកវៀតណាមមករយៈញឹមដូចជាអត់តន់ឃើញសូមទោសក្រែងលោកគេមានចេញសេចក្តីណែនាំហើយខ្ញុំអត់បានឃើញ1000អ្នកមានកយតែអត់កំពុងប្របត្តិការជួយប្រាប់ខ្ញុំផងបោសួននេះបាននេះមានទេមានអង្គុយកំពុងស្ដាប់អត់តើលោកគុណញឹមមានបានចេញសេចក្តីណែនាំឲ្យកយតាមមាត់ច្រកព្រំដែនវៀតណាមហាមឃាត់សាច់ជ្រូកកុំឲ្យចូលហើយឬនៅមែនរឿងកសិកម្មមែនរឿងពេទ្យសត្វតែពួកនឹងត្រូវគេដកចេញអស់ហើយពេទ្យសត្វពេទ្យសួយនឹងគេដកចេញអស់ហើយសវិសក្រងតែនសន្តិស្អីស្អីនឹងគឺថាដកអស់ហើយនៅសល់តែកយមួយទេហើយនឹងអន្តរប្រវេសអញ្ចឹងលោកកយឯងត្រូវរែកកិច្ចការនេះម្នាក់ឯងមានហើយនៅអូខេបាត់លោកទីសេងតើណាបាត់ហើយទីសេងតាម៉ោងស្មាននេះវាទៅស្ដាប់អាស៊ីសេរីបងប្អូនបើមានទូរស័ព្ទមួយទៀតណាបើមើលទៅអាស៊ីសេរីស្មានហ្នឹងអាស៊ីសេរីវាចាប់ដើមឡាយគឺអាទីសេងទៅខមមិនហ្នឹងហើយទៅជឿរដ្ឋាភិបាលអនុវិញ្ញាណអាស៊ីសេរីព្រោះអាស៊ីសេរីវាគឺជាប្រព័ន្ធឃោសនាឲ្យវាទៅក្រេបយកពឹសពលពីអាស៊ីសេរីជាសិនាអត់មានទេអូខេបាទអឺទុនសម្អាតណាមិនរកអាទីសេងទេចង់រកវាទៅដឹកដៃវាចូលទៅអាស៊ីសេរីតែឃើញហើយវាកំពុងស្ដាប់នៅក្នុងអូខេអឺថ្ងៃនេះខ្ញុំមានកិត្តិយសសូមចាក់ផ្សាយទាំងស្រុងអំពីបទសម្ភាសរវាង
លោកសំរងស៊ីហើយនឹងអាស៊ីសេរីដូចតទៅអាប់ហើយបាយវែងណាស់អត់ដើរចុចមួយថ្ងៃហើយមានបងប្អូនណាបានស្ដាប់បទសម្ភាសរវាងសំរងស៊ីហើយនឹងអាស៊ីសេរីដែរទេចូលប៉ុនវាផងអូខេពេទ្យជាងឈុនថាពេទ្យសัตว์អស់នឹងវាមិនដែលទៅពិនិត្យសុខភាពសัตว์បាទអឺមាសសុជាតិថាមិនត្រូវនាំចូលទ្រុបវៀតណាមទេពីបារាំងបាទអរគុណអ្នកសុភ័ងអំមិនបាច់ដាក់វាទេទុកក្រអំបាច់ដកវាទេដកដកមួយកុំថែមបតក់ទៀតណាយឺតណាស់ម៉េងអើយមិនងាយដើរទេខ្ញុំចង់អឺចូលទៅវាថាមកចូលទៅអរិញនេះហ្មងអាស៊ីសេរីខ្ញុំចូលទៅសិនបងប្អូន AFA Yes sir នេះស្ដាប់ហើយចង់សោចអីអាស្ដាប់ហើយណាហ្នឹងខ្លីទេខ្ញុំកាត់យកតែមួយបន្តិចទេខ្ញុំកាត់យកមកផុសហ្នឹងអាហ្នឹងខ្ញុំកាត់យកតែមួយបន្តិចទេអាបន្តិចហ្នឹងហ៎យ៉ាអានេះកំពុងឡាយព្រឹកថ្ងៃទី5មីនាថាមីឃុំស្វាយជេជាប់រវល់ប្រជុំនៅសាលាខេត្តមិនបានទៅសាកសួរលោកនោះទីនាំគណៈបកប្រឆាំងចូលរួមប្រជុំឬទេលោកអាងថាបើទោះបីជាមានអាជ្ញាធរហៅពួកគាត់ទៅសាកសួរយ៉ាងនេះក្តីក៏មិនអាចបំផិតបំភ័យពួកគាត់ឲ្យឈប់គ្រប់គ្រងគណៈបកប្រឆាំងបានដែរព្រោះលោកយល់ថាមានតែលោកសំអាស៊ីសេរីពុំផ្សាយផ្ទាល់ដែលអាចជួយស្ដារលទ្ធិប្រជាធិបតេយ្យឲ្យរស់ឡើងវិញបានមករដីពួកយើងខ្ញុំនៅសុខស្វាយជេនេះដូចមិនទុនមានការខ្លាចរអាអីប្រមាណទេព្រោះគ្រាន់តែលឺសាររបស់ខ្ញុំអូខេអឺយើងមិនចង់ស្ដាប់អានឹងទេយើងចង់ស្ដាប់អាបទសម្ភាសកាលពីយប់មិញចាំរនាងជាទីមេត្រីតេនេះ77គ្រួសាររស់នៅអត្តផលហ៎ហ្នឹងក៏មែនដែរអូនេះចាំផ្លិតការឡើងទីបោះស្ដាប់ឡើងទីមានគណៈបកសង្គ្រោះជាតិណែដល់ហើយថាចាត់មកគឹមសង្ខាខុសអាខ្ញុំបានបបួតខែមីនានេះហើយក៏ប៉ុន្តែដល់សិទ្ធិសេរីអត់ធ្វើនឹងគឺជាលបិចបំបីអបាគណៈបកសង្គ្រោះជាតិរវាងលោកគឹមសង្ខានិងលោកសំរងស៊ីទេហើយតាមក៏ត្រូវដោះលែងលោកគឹមសង្ខាជាមួយនឹងប្រឆាំងនឹងព័ត៌មានคล้ายៗព្រមទាំងតែគាត់ថាមិនមែនអាសាច់ហេបាក់សេរីសែនក៏បានឆ្លើយតបតាមទំព័រ Facebook របស់គាត់ហើយតាម
fresh news តែសារព័ត៌មាន fresh news គាត់ថាគាត់ព្រមព្រមជាមួយខ្ញុំតាមលក្ខខណ្ឌដែលបានកំណត់ថ្ងៃពុកហើយយើងភ្ជាប់ជាមួយលោកតាមប្រព័ន្ធកាតវីដេអូពីរដ្ឋធានី Washington ទៅទីក្រុង Paris ប្រទេសបារាំងបាទខ្ញុំបាទសូមជម្រាបសួរអាដាមសំរងស៊ីបាទជម្រាបសួរលោកជនចិត្តបាទបាទអាដាមផុតការភ្នាល់គ្នាមួយថ្ងៃហើយអ្នកខ្លះថាលោកសំរងស៊ីគឺជាអ្នកចាញ់ក្នុងការភ្នាល់នេះពីព្រោះថាលោកកឹមសុខាពេលនេះនៅមិនទាន់រួចពីការឃុំឃាំងនៅឡើយតើលោកសំរងស៊ីឆ្លើយតបបែបណាដែរបាទការភ្នាល់នោះវាចាប់តាំងពីថ្ងៃ14ខែវិច្ឆិកា2018ពីព្រោះមួយចង់តាមដានសូមប្រិមិត្តខមមិនតាមការយល់ឃើញរៀងរៀងខ្លួនខ្ញុំនោះសូមមើលក្នុង Facebook ទំព័រ Facebook របស់ខ្ញុំថ្ងៃ9វិច្ឆិកាខ្ញុំបានបបួលលោកហ៊ុនសែនផ្ដាល់រឿងនេះហើយប្រហែលម៉ោងក្រោយគឺថ្ងៃ9វិច្ឆិកាដដែលលោកហ៊ុនសែនក៏បានឆ្លើយតបតាមទំព័រ Facebook របស់គាត់ហើយតាមចំប្រាប់ប្រិមិត្តថាប្រិមិត្តច្រើនអ្នកណាស់ដែលគ្មានឱកាសបានខមមិននៅក្នុងអាស៊ីសេរីទេពីព្រោះអាស៊ីសេរីគេប្លុកណ៎ណាដែលប្រឆាំងជាមួយនឹងសំរងស៊ីអញ្ចឹងយើងឆ្លៀតយកនីតិអង្គប្រុកប្រាជ្ញយើងដើម្បីឲ្យបងប្អូនសំដែងមតិហើយបងប្អូនសុំកំគិតថាហេតាសវ័នឲ្យអីបានយកសំដីសំរងស៊ីយកមកចាក់អត់ទេត្រូវតែចាក់ដើម្បីឲ្យបងប្អូនស្ដាប់ហើយមានយោបល់បើបងប្អូនគាំទ្រសំរងស៊ីអានោះបងប្អូនខមមិនទៅតែបើបងប្អូនវិទើសនឹងសម្ដីរបស់សំរងស៊ីបងប្អូនខមមិនមកចាត់ទុកថាដូចបងប្អូនកំពុងតែធ្វើការឡាយផ្ទាល់ជាមួយសំរងស៊ីអញ្ចឹងដែរអូខេដែរទេសុំសួរអូខេដែរអត់បើមិនអូខេទេអានឹងមិនចាក់ហ្មងណាហើយកំដឹងហ្មងណាយើងអត់អាចឆ្ងោកមើលតែមេជើងខ្លួនឯងទេចូលស្ដាប់អង្គប្រោកប្រាជ្ញគឺស្ដាប់ទាំងសងខាងស្ដាប់ទាំងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនស្ដាប់ទាំងសំរងស៊ីអ្នកខ្លះថាអេអញចង់ស្ដាប់ឯអាស៊ីសេរីស្អីគេទៅអញស្អប់ហ៎ No ខុសហ្មងស្គាល់គេស្គាល់យើងចេញប្រយុទ្ធ100ដង1000ដងឈ្នះទាំង100ដងទាំង1000ដងបងប្អូនស្គាល់តែមេជើងខ្លួនឯងបងប្អូនថ្ងៃណាមួយនឹងដើរតកិច្ចពោក្បាលប៉ោងច្រមុះចាក់ជាមិនខានបើអូខេខ្ញុំចាក់ឲ្យស្ដាប់ហើយសុំព្យាយាមស្ដាប់ហើយខមមិនខមមិនទៅគាត់និយាយវាទើសកន្លែងណាវាទាស់កន្លែងណាមិនពេញចិត្តរឿងអីណែយើងមានសិទ្ធិខមមិនក្នុងពេលនេះខ្ញុំចង់ដឹងមតិមហាជនមានប៉ុន្មានភាគរយដែលគ្រប់គ្រងសំរងស៊ីមានប៉ុន្មានភាគរយដែលមិនគ្រប់គ្រងសំរងស៊ីអូខេអូខេតោះFresh News សារព័ត៌មាន Fresh News គាត់ថាគាត់ព្រមផ្ដល់ជាមួយខ្ញុំតាមលក្ខខណ្ឌដែលបានកំណត់ថ្ងៃ9វិច្ឆិកាគឺលក្ខខណ្ឌពីដើមទីស្រាប់ដល់ថ្ងៃ14វិច្ឆិកាគឺ5ថ្ងៃក្រោយមកគាត់បានបដូរលក្ខខណ្ឌគាត់ថាគាត់អត់ភ្នាល់ថាខ្លួនគាត់នឹងមិនដោះលែងលោកកឹមសុខាទេគាត់ថាអាស្រ័យលើព្រះមហាក្សត្រ
ចឹងគាត់កលាច់គាត់កលាស់ពាក្យសម្ដីរបស់គាត់គាត់ទៅយកព្រះមហាក្សត្រធ្វើជាលបឡែគាត់ថាមិនមែនអាស្រ័យលើគាត់ទេអាស្រ័យលើព្រះមហាក្សត្រអញ្ចឹងគឺគាត់បដូរលក្ខខណ្ឌនៃការភ្នាល់ហើយគាត់ទៅរត់ពួនក្រោយព្រះមហាក្សត្រប៉ុន្តែអ្នកណាគាត់ដឹងដែរថាគាត់នឹងជាអ្នកបញ្ជាព្រះមហាក្សត្រគាត់យកឈ្មោះព្រះមហាក្សត្រមកធ្វើជាលបឡែគាត់ថាអាស្រ័យលើព្រះមហាក្សត្រខ្ញុំថាទេការភ្នាល់គ្នាពីដើមទីអាស្រ័យលើហ៊ុនសែនឯងហ៊ុនសែនឯងអះអាងថាហ៊ុនសែនឯងមិនដោះលែងគឹមសុខាដាច់ខាតចាំទាល់តែសេះដុសស្នែងអញ្ចឹងហ៊ុនសែនគាត់ឈប់ទទួលខុសត្រូវឯងគាត់ថាទេមិនមែនអាស្រ័យលើគាត់ទេអាស្រ័យលើព្រះមហាក្សត្រអញ្ចឹងគាត់ចង់និយាយថាម៉េចថាទៅព្រះមហាក្សត្រគាត់ចង់បញ្ជាព្រះមហាក្សត្រឲ្យលើកលែងទោសឲ្យគឹមសុខាពេលណាក៏បានមិនលើកលែងទោសក៏បានមានន័យថាលោកហ៊ុនសែនគាត់អត់ចូលក្នុងលបែងភ្នាល់នឹងជាទេគាត់ដកខ្លួនចេញពីលបែងភ្នាល់នឹងហើយលបែងភ្នាល់នឹងវាចាប់ដោយខ្លួនវាស្លាប់ដោយខ្លួនវាកាយ14វិជ្ជា2018ដោយសារថាលោកហ៊ុនសែនបដូរលក្ខខណ្ឌតែយើងបដូរលក្ខខណ្ឌហើយវាអត់មានន័យក្នុងការភ្នាល់យើងដូរលក្ខខណ្ឌតាមចិត្តអញ្ចឹងទៅភ្នាល់មិនកើតបាទអរគុណអាដាមអលឹកសំណួរសួរថាតើមានប្រជាពលរដ្ឋខ្មែរប៉ុន្មានអ្នកឥឡូវនេះ1000អ្នកតើមានត្រជាក់នឹងភ្នែកប៉ុន្មានអ្នកដែលបានដឹងនឹងឃើញថាលោកនាយករដ្ឋមន្ត្រីបានបដិសេធការភ្នាល់ជាមួយសមរាស៊ីខ្លះលោកនាយករដ្ឋមន្ត្រីមិនដែលបដិសេធការភ្នាល់ជាមួយសំរងស៊ីទេអត់សោះរាល់វេទិការបស់លោកតែងតែរាប់ថយក្រោយថាជិតដល់ថ្ងៃហ่ะសូមបីទាំងកាលពីថ្ងៃ3ហ្នឹងថ្ងៃ4ហ្នឹងម្សិលមិញហ្នឹងក៏គាត់លោកថាលោកនៅតែនិយាយថាដល់ថ្ងៃហើយណាថ្ងៃភ្នាល់អត់ដែរយើងជាប្រជាពលរដ្ឋជាម្ចាស់ឆ្នោតណាអាមសៀសំរងស៊ីយើងអត់ដែលឮលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបដិសេធការភ្នាល់នេះសូម្បីតែម្ដងមែនទេអត់ផងហើយសំរងស៊ីបើថាចាញ់គេបើថាមិនហ៊ានចូលស្រុកក៏ហីទៅនេះគឺជាអ្វីដែលជាទំនាយរបស់អង្គប្រុសប្រាយរបស់យើងបានទាយថាម៉េចបានទាយថាជីវិតនយោបាយរបស់អាមសៀសំរងស៊ីនេះត្រូវចប់សពគ្រប់ចប់ត្រង់ថាធ្វើជាអ្នកនយោបាយទោះស្លាប់ឬរស់បងប្អូនត្រូវតែគោរពពាក្យសច្ចៈរបស់ខ្លួនខ្ញុំនិយាយនេះមិនមែនសំដៅតែទៅលើលោកសំរងស៊ីតែម្នាក់ទេតាំងខ្លួនធ្វើជាអ្នកនយោបាយទាំងបាក់តូចទាំងបាក់ធំត្រូវតែគោរពពាក្យរបស់ខ្លួនបើមិនចង់គោរពពាក្យរបស់ខ្លួនដាច់ខាតត្រូវតែសុំទោសប្រជាពលរដ្ឋដោយប្រការអ្វីមួយដោយលេសអ្វីមួយខ្ញុំលើកឧទាហរណ៍រឿងមួយជូនស្ដាប់ខ្ញុំនិយាយអំពីរឿងដែលជោយតដែលជោយតមិនមែនជារឿងព្រេងនិទានទេគឺជារឿងពិតរបស់ប្រវត្តិសាស្ត្រខ្មែរសង្ខេបដែលជោយតបានសម្លាប់ប្អូនថ្លៃស្ដេច
្អូនប្រុសរបស់អ្នកមនាងនោះនឹងបាក់ពួកកាត់ក្បាលយកទៅដោតនៅលើរបងបន្ទាយទាហានស្អីឈ្មោះស្អីភ្លេចបាត់ហើយចក្រីអីស្អីក៏មិនដឹងទេអើក្រោយមកទៀតដែកជោយោតបានសម្លាប់អ្នកម្នាក់នោះនៅចំពោះមុខបកកណាហើយដែកជោយោតបានសន្យាចំពោះមុខព្រះមហាក្សត្រថាបើចង់កាត់ទោសទូលបង្គំចាំទូលបង្គំបង្ក្រាបសៀមបះបោពួកឧទាមសៀមបះបោឲ្យអស់សិនប្រទេសមានសុខសន្តិភាពហើយចាំទូលបង្គំនឹងចូលឲ្យបកណាកាត់ទោសក្រោយមកដែលជួយយត់បានចាត់ការស្ដេចសម្រែដែលជាឧទាមរបស់សៀមរៀបរយអស់ទៅសម្លាប់ស្ដេចសម្រែបាននគរក៏មានសេចក្តីសុខពេលនោះដែលជោយត់បានដាក់គ្នៀងខ្លួនឯងឲ្យកងទ័ពបើពុះស្គាល់គ្នៀងឯពីដើមគេប្រើគ្នៀងគ្នៀងហ្នឹងគឺគេដាក់ប្រឡោះកកហើយនឹងដៃទាំងគូហ្នឹងមានប្រឡោះមួយដែរហើយគេគៀបមកអញ្ចឹងមកគេចាក់សោជាប់ដែលជោយត់ដើរចូលព្រះបរមរាជវាំងទាំងជាប់គ្នៀងដើម្បីប្រគល់ខ្លួនឲ្យព្រះមហាក្សត្រកាត់ទោសតាមច្បាប់នគរអានឹងទើបគេហៅថាអ្នកដឹកនាំល្អយល់ដែរទេគេគោរពពាក្យគេអញ្ចឹងចុងបញ្ចប់រឿងនេះព្រះមហាក្សត្រដោយឃើញស្នាដៃនឹងការគាំទ្រពីកងទ័ពទាំងឡាយទាំងពួងកងទ័ពរាប់ម៉ឺននាក់បានស្រែកជ័យយោដែលជួយយត់ទៅជួយយត់នៅក្រៅព្រះបរមរាជវាំងឡើងរង្គើនគរស្ដេចឯណាហ៊ានយកទៅជួយយត់យកទៅប្រហារជីវិតក៏ដោះលែងទៅជួយយត់ឲ្យទៅធ្វើជាស្ដេចត្រាញ់នៅតំបន់របស់គាត់នោះទៅណាអានឹងយើងនិទានអំពីរឿងប្រវត្តិសាស្ត្រតែអាមសៀសំរាំងស៊ីនេះឥតគោរពពាក្យសន្យារបស់ខ្លួនអញ្ចឹងទុកឲ្យប្រជាពលរដ្ឋជាអ្នកវិនិច្ឆ័យទៅចុះសូមស្ដាប់បន្តខ្ញុំបាទចង់សួរទស្សនៈរបស់អាដាមទៅវិញលោកហ៊ុនសែនចាប់លោកកឹមសុខាតាំងពីថ្ងៃទី3ខែកញ្ញាឆ្នាំ2017មកបើគិតដល់ថ្ងៃទី4ខែមិនិលឆ្នាំ2018នេះគឺ2019នេះគឺមានរយៈពេល18ខែមួយថ្ងៃហើយបាទមួយឆ្នាំកន្លះបូកមួយថ្ងៃហើយហើយនៅតែមិនដោះលែងនៅឡើយធ្វើតែបិទមានការភ្នាល់គ្នាអីក៏ដោយចុះតើទស្សនៈរបស់អាដាមវិញហេតុអីបានជាលោកហ៊ុនសែនមិនដោះលែងលោកកឹមសុខាធ្វើតែបិទតែមកដល់ពេលនេះរោគភ័ស្តុតាងអីបែបណាមិនឃើញហើយពន្យាពេលម្ដងជា2ដងទៅហើយក៏ដោយចុះ
ស្ថានភាពបែបនេះបង្ហាញឲ្យឃើញថាលោកហ៊ុនសែនទាល់ច្រកដោះលែងលោកកឹមសុខាក៏គាត់ទាល់ច្រកមិនដោះលែងលោកកឹមសុខាក៏គាត់ទាល់ច្រកនិយាយឲ្យចាំទៅខ្លួនគាត់មិនដឹងធ្វើអីទេឥឡូវនេះពីព្រោះបើគាត់ដោះលែងលោកកឹមសុខាមានន័យថាលោកកឹមសុខាអត់មានទោសកំហុសអ្វីតតោះសោះបើមានទោសកំហុសអ្វីណាមួយត្រូវតែកាត់ទោសសិនប៉ុននេះរកខុសតាមអត់បានរកសាក់សីអត់បានសំណុំរឿងចោតប្រកាន់គឺទៅទេសោះអញ្ចឹងមិនអាចកាត់ទោសលោកកឹមសុខាបានទេបើចង់ដោះលែងលោកកឹមសុខាមានតែតម្លាក់ចោលការចោតប្រកាន់ថាចោតប្រកាន់គេឬក៏ដូច្នេះត្រូវដោះលែងគេជាបន្ទាន់នឹងបើត្រូវដោះលែងហើយបើដោះលែងបែបហ្នឹងគឺត្រូវទទួលស្គាល់ថាចាប់លោកកឹមសុខាខុសចាប់លោកកឹមសុខាខុសមានន័យថាចោតប្រកាន់លោកកឹមសុខាក៏ខុសដែរមានន័យថាការរំលាយគណៈបកសង្គ្រោះជាតិដែលឈរលើប្អែកលើការចោតប្រកាន់លោកកឹមសុខាគឺខុសគឺរំលាយគណៈបកសង្គ្រោះជាតិខុសចាប់កឹមសុខាក៏ខុសចោតប្រកាន់កឹមសុខាក៏ខុសបងប្អូនឃើញសំរងស៊ីអត់ចេះច្បាប់អីសូម្បីតែមួយក្អឿកដែរទេគាត់លើកបាញ់មិញគាត់ថាការរំលាយគណៈបកប្រឆាំង CNLP ចោលដោយសារទោសរបស់កឹមសុខាចុះអាម៉ាស៊ីនឹងក៏ល្ងងអីល្ងងកប់មេឃម៉េះសូម្បីតែប្រជាពលរដ្ឋខ្មែរធម្មតាក៏លោកយល់ដែរថាពេលនេះម៉ោងនេះកឹមសុខាអត់ទាន់បានកាត់ទោសទេត្រឹមត្រូវបើកឹមសុខាមិនទាន់កាត់ទោសទេបានន័យថាម៉េចបានន័យថាកឹមសុខាគ្រាន់តែនៅក្នុងឋានៈជាជនសង្ស័យជនដែលគេកំពុងតែធ្វើការចោទប្រកាន់អញ្ចឹងអាការរលាយបាក់ការរំលាយបាក់បាក់ CNP រលាយមិនមែនរលាយដោយសារកឹមសុខាឯណាមិនអញ្ចឹងមែនឬមួយក៏មែនបងប្អូនជួយគិតមើលងាយយល់ទេតឡាកាកំពូលអត់បានយកហេតុផលរបស់កឹមសុខាទៅរំលាយគណៈបកប្រឆាំងទេមែនឬមួយក៏មិនមែនសំរងស៊ីធ្វើដល់ទៅមេបកហេតុអីក៏មិនយល់ចំណុចនេះអង្គប្រប្រាយរបស់យើងចង់ឲ្យបងប្អូនពិចារណាអូខេពិចារណាទៅពិចារណាទៅរឿងនេះយើងបកស្រាយចិត្ត100ដងហើយពីរឿងមូលហេតុអីបានជាគណៈបកនេះត្រូវរលាយមិនមែនដោយសារទោសរបស់កឹមសុខាទេពីព្រោះកឹមសុខាអត់ទាន់មានទោសផងរហូតមកទល់នឹងម៉ោងដែលយើងកំពុងតែនិយាយនេះរំលាយគណៈបកសង្គ្រោះជាតិក៏ខុសអញ្ចឹងត្រូវធ្វើម៉េចត្រូវឲ្យគណៈបកសង្គ្រោះជាតិដំណើរការឡើងវិញតាមអ្វីដែលសហគមន៍អន្តរជាតិទាមទារហើយតាមអ្វីដែលយើងជាថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិយើងទាមទារដែរឲ្យគណៈបកសង្គ្រោះជាតិដំណើរការឡើងវិញឲ្យមន្ត្រីគណៈបកសង្គ្រោះជាតិ118រូបនោះឥឡូវសល់ប្រមាណ114 115គឺមិនចាំបាច់
ទៅសុំសិទ្ធិពីហ៊ុនសែនទេទាល់តែគណៈបកសង្គ្រោះជាតិដំណើរការឡើងវិញលោកកឹមសុខាជាប្រធានគណៈបកមានសិទ្ធិសេរីភាពពេញលេញឡើងវិញពេលនោះយើងមានសិទ្ធិសេរីភាពហើយព្រោះយើងមានប្រធានយើងចូលមកកាន់តំណែងវិញគណៈបកយើងគណៈបកសង្គ្រោះជាតិដំណើរការឡើងវិញយើងនឹងមកចូលដឹកនាំគណៈបកឬមកចូលរួមសកម្មភាពគណៈបកដោយស្វ័យប្រវត្តិក្នុងភាពថ្លៃថ្នូរពីមាននេះតែឥឡូវគណៈបកត្រូវគេរំលាយលោកកឹមសុខាត្រូវគេចាប់យកទៅគុកធាំងចេញមកធ្វើនយោបាយបានការអីទៅធ្វើយ៉ាងម៉េចទៅធ្វើក្នុងជួរគណៈបកណាគណៈបកយើងរំលាយទៅស្ដាប់បង្គាប់ដល់ណាប្រធានយើងនៅជាប់ក្នុងការគុកធាំងមានតែទៅបម្រើហ៊ុនសែនមានតែទៅបង្កើតគណៈបកអាយ៉ងមានតែលក់ខ្លួនឲ្យហ៊ុនសែនអញ្ចឹងធ្វើនយោបាយបែបហ្នឹងមិនចាំបាច់ទេអត់មានអីទេយើងត្រូវជៀមទាឲ្យដោះលែងលោកកឹមសុខាជាបន្ទាន់ដោយគ្មានលក្ខខណ្ឌឲ្យគណៈបកសង្គ្រោះជាតិដំណើរការឡើងវិញហើយពេលនោះយើងមានសិទ្ធិសេរីភាពធ្វើនយោបាយឡើងវិញយ៉ាងពេញលេញហើយត្រូវតែសងតំណែងព្រោះថារំលាយគណៈបកសង្គ្រោះជាតិខុសអញ្ចឹងលួចប្លន់តំណែងពីគណៈបកសង្គ្រោះជាតិជាពិសេសសមាជិកក្រុមប្រឹក្សាឃុំសង្កាត់មេឃុំចៅសង្កាត់5007រូបដែលគេបានដកតំណែងក៏ដកខុសដែរអញ្ចឹងត្រូវសងតំណែងមកឲ្យមន្ត្រីគណៈបកសង្គ្រោះជាតិ5007រូបនោះវិញហើយបើរំលាយគណៈបកសង្គ្រោះជាតិខុសហើយបោះឆ្នោតដែលអត់មានគណៈបកសង្គ្រោះជាតិខុសបោះឆ្នោតថ្ងៃ28កក្កដា2018នេះក៏បោះឆ្នោតក៏ខុសដែរព្រោះរំលាយគណៈបកសង្គ្រោះជាតិខុសមិនឲ្យគណៈបកសង្គ្រោះជាតិចូលរួមគឺបោះឆ្នោតនឹងវាខុសអត់មាននេះអញ្ចឹងត្រូវរៀបចំការបោះឆ្នោតឡើងវិញទាំងអស់ដោយមានការចូលរួមពីគណៈបកសង្គ្រោះជាតិអញ្ចឹងលោកហ៊ុនសែនគាត់មិនអាចណាបើគាត់ហ៊ានតាមច្បាប់ពិតប្រាកដយុត្តិធម៌ពិតប្រាកដគាត់ត្រូវដោះលែងទៅគុំសខាបើដោះលែងទៅគុំសខាដូចខ្ញុំរៀបរាប់អបាញ់មិញអញ្ចឹងគឺនឹងមាននាំមកនៅព្រឹត្តិការណ៍ថ្មីថ្មីទៀតដែលនឹងធ្វើឲ្យលោកខុនសែនគាត់មិនចាញ់ពពោះបោះឆ្នោតមែនតើបោះឆ្នោតម្ដងទៀតមានគណៈបកសង្គ្រោះជាតិចូលរួមក្នុងការបោះឆ្នោតនោះលោកខុនសែននឹងចាញ់អញ្ចឹងហើយបានគាត់ទាល់ច្រកគាត់មិនដោះលែងលោកគុំសខាគាត់នៅរក្សាលោកគុំសខាឲ្យនៅក្នុងការគុំឃាំងប៉ិនរក្សាលោកគុំសខាឲ្យនៅក្នុងការគុំឃាំងវាខុសច្បាប់វាគ្មានអីអនុញ្ញាតឲ្យគុំឃាំងលោកគុំសខាលើសពី18ខែកាត់ទោសលោកគុំសខាក៏មិនកាត់រកខ្វះតាំងក៏គ្មានរកសាក់សីក៏គ្មានក៏សាងសំណុំរឿងក៏អត់មានអញ្ចឹងកាត់ទោសគេអត់បានមិនអាចគុំឃាំងគេលើសពី18ខែអញ្ចឹងគាត់គុំឃាំងនេះគឺគុំឃាំងខុសអញ្ចឹងហើយគាត់ដងអត់ប្រាដំបើតាមអ្នកនាំពាក្យរបស់តឡាការក្រុងភ្នំពេញដែលឆ្លើយប្រាប់អ្នកកសែតក្នុងស្រុកដែលខ្ញុំបាទទើបអានមុននឹងចុះមកសម្របសម្រួលកម្មវិធីនៅថ្ងៃនេះនឹងអ្នកនាំពាក្យនឹងបានប្រើពាក្យថាគេមិនខុសទេក្នុងការដែលឃុំលើសពី18ខែពីព្រោះថាការដែលដោះលែងលោកកឹមសុខាឲ្យមកនៅក្នុងផ្ទះនេះមានន័យថាគេបានដោះលែងទៅហើយគ្រាន់តែគេកំណត់សេរីភាពខ្លះៗក្នុងការតាមដានតែប៉ុណ្ណឹងអាដាមបកស្រាយបែបណាដែរចំណុចនេះការបកស្រាយពីអ្នកតំណាងរបបហ៊ុនសែននេះគឺបកស្រាយលើគោបកស្រាយយ៉ាងងើលបកស្រាយខុសស្រឡះតើលោកគុំសខាមានសេរីភាពទេឥឡូវគេយកមកឃុំឃាំងក្នុងផ្ទះឃុំឃាំងក្នុងផ្ទះគឺដូចជាឃុំឃាំងក្នុងពន្ធនាគារអញ្ចឹងគឺវាអត់មានសេរីភាពខ្ញុំសូមរំលឹកពីឧទាហរណ៍មួយក្នុងប្រវត្តិសាស្ត្រថ្មីថ្មីនៅប្រទេសកូរ៉េអ្នកណាក៏ដឹងដែរយើងចង់ចាំទាំងអស់គ្នាថាលោកស្រីអូនសាន់ឈូស៊ីដែលជាមេគាត់លើកឡើងដដែលជាដដែល
ក្នុងបទសភាហ្នឹងវិលទៅវិលមកវិលទៅវិលមកគាត់និយាយច្រំដាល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 វាអត់មានអីប្លែកទេអញ្ចឹងខ្ញុំសុំសុំទាញអារម្មណ៍បងប្អូនមកស្ដាប់វគ្គពិសេសមួយវគ្គពិសេសនោះគឺនៅនាទីចិត្តចប់បទសម្ភាសរវាងជនច័ន្ទបុតហើយនឹងលោកសំរងស៊ីពេលដែលគាត់ពុលទឹកមាត់មែនទែនចុងបញ្ចប់សំរងស៊ីបានធ្លាយអំពីអារម្មណ៍ពិតរបស់គាត់ប្រាប់ឲ្យមនុស្សនៅក្នុងពិភពលោកប្រាប់ឲ្យយើងគ្រប់គ្នាមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងបងប្អូនស្គាល់ពាក្យថាអារម្មណ៍ហ៎អារម្មណ៍ពិតដែលលាក់ទុកនៅក្នុងបេះដូងគាត់ក៏ធ្លាយចេញមកពេលដែលសំរងស៊ីធ្លាយចេញនៅអារម្មណ៍ពិតរបស់គាត់ធ្វើឲ្យជន់ចាត់បុតចង់ដាច់ផ្ងាសូម្បីតែខ្ញុំអ្នកស្ដាប់ក៏ខ្ញុំមានការភ្ញាក់ផ្អើលដែរបងប្អូនដឹងសំរងស៊ីនិយាយថាម៉េចគឺសំរងស៊ីចង់ធ្វើការងារចុកចូលរួបរួមជាមួយនឹងគណៈបកប្រជាជនគាត់ថានៅស្រុកខ្មែរមានតែគណៈបកប្រជាជននិងគណៈបកសង្គ្រោះជាតិទេមានតែពីរបកហ្នឹងទេគាត់ត្រូវតែស្នើសុំឲ្យមកធ្វើការជាមួយនឹងគណៈបកប្រជាជនវិញណែបើតើចេះចង់បញ្ចប់ហ៎គាត់បដូរអកប្បកិរិយា 100% តែម្ដងរាប់សັບដងមកហើយគាត់តែងសរសេរនឹងតែងតែពោលថាគាត់ត្រូវតែធ្វើការផ្លាស់ប្ដូររបបនេះឥឡូវគាត់ឈប់ប្រើពាក្យថាប្ដូររបបហ៊ុនសែនហើយគាត់និយាយចេញពីមាត់របស់គាត់គាត់ថាឈប់ឈប់ប្រើពាក្យគាត់ឈប់ហើយផែនការគាត់ថាប្ដូររបបនេះគឺឈប់ដូរវិញឈប់ដូររបបហើយឈប់ដូររបបហើយគាត់សុំខ្លួនមកចរចាសុំខ្លួនមករួបរមគ្នាជាមួយនឹងគណៈបកប្រជាជនវិញម្ដងធ្វើឲ្យជនច័ន្ទបុតចង់ដាច់ផ្ងាសូមស្ដាប់អីបានលឹកតិចណាស់អាមួយនេះបានទីឋាននៅក្នុងអំឡុងខែវេសាឆ្នាំសម្ព័ន្ធជាតិយើងមិនទៀមគីអង្គដោរបបនេះលឺអេយើងបាក់ទៅលុំទៅលាយយើងបោះដៃទៅរកស្ដាប់ឡងទៀតសម្ព័ន្ធជាតិយើងមិនទៀមគីអង្គដោរបបនេះយើងបាក់ទៅលុំទៅលាយយើងបោះដៃទៅរកគណៈបកកណ្ដាលអំណាចគណៈបកប្រជាជនកម្ពុជាពីព្រោះមានគណៈបកតែពីរនេះទេដែលនឹងកំណត់វាសនាប្រទេសកម្ពុជាយើងសូមអង្គនេះសូមឲ្យមន្ត្រីគណៈបកជាជនកម្ពុជាថ្នាក់ដឹកនាំអ្នកគ្រប់គ្រងគណៈបកជាជនកម្ពុជាសូមគិតអំពីវាសនាអនាគតប្រទេសជាតិយើងទាំងអស់គ្នាឃើញហើយយើងនៅក្នុងគណៈបកណាដែលយើងឃើញថាអាចសូមកាត់ប្រសាអាចតាមទីខ្ញុំ
ណបកប្រជាជនកម្ពុជាមានន័យយ៉ាងម៉េចអាដាមសូមបកស្រាយជាមួយនេះមានន័យថាយើងគិតពិចារណាអំពីលទ្ធភាពធ្វើការជាមួយគណបកប្រជាជនកម្ពុជាសែសូមឲ្យដកហ៊ុនសែនចេញសូមម្ដងទៀតគណបកសង្គ្រោះជាតិយើងមិនជឿគីឲ្យបដូររបបនេះយើងបានទៅលំទលាយយើងបោះដៃទៅរកគណបកកណ្ដាលអំណាចគណបកប្រជាជនកម្ពុជាពីព្រោះមានគណបកតែពីរនេះទេដែលនឹងកំណត់វាសនាប្រទេសកម្ពុជាយើងសូមអរគុណសូមឲ្យមន្ត្រីគណបកប្រជាជនកម្ពុជាថ្នាក់ដឹកនាំអ្នកគ្រប់គ្រងគណបកប្រជាជនកម្ពុជាសូមគិតអំពីវាសនាអនាគតប្រទេសយើងទាំងអស់គ្នាឃើញហើយយើងនៅក្នុងគណបកណាដែលយើងឃើញថាអាចសូមកាត់ប្រសាអាដាមទីខ្ញុំបាទស្ដាប់មិនទាន់អាដាមថាពីថ្ងៃនេះតទៅនឹងមិនដូររបបលហ៊ុនសែនវិញទេរួមដៃជាមួយគណបកប្រជាជនកម្ពុជាមានន័យយ៉ាងម៉េចអាដាមសូមបកស្រាយជាមួយនេះមានន័យថាយើងគិតពិចារណាអំពីលទ្ធភាពធ្វើការជាមួយគណបកប្រជាជនកម្ពុជាសែសូមឲ្យដកហ៊ុនសែនចេញឬដែរទេប្រិមិត្តឬដែរទេនេះគឺជាសេចក្តីថ្លែងការណ៍ចុងក្រោយបង្អស់កាលពីម្សិលមិញរបស់លោកសំរងស៊ីដែលធ្វើឲ្យពិភពអ្នកតាមដាននយោបាយមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងហេតុដូចម្ដេចបានជាលោកសំរងស៊ីស្រាប់តែក្រឡាស់ពាក្យសម្ដីគាត់ថាគាត់ឈប់ដូររបបគាត់សុំបើកទ្វារយ៉ាងធំដើម្បីធ្វើការចរចាជាមួយនឹងគណៈបកប្រជាជនគាត់ត្រូវការរួបរមគ្នាជាមួយគណៈបកប្រជាជនដើម្បីកសាងប្រទេសនេះបងប្អូនយល់ថាម៉េចហ៎បងប្អូនយល់ដូចម្ដេចដែរសូមយោបល់ប្រិមិត្តណាប្រិមិត្តយល់តែម៉េចដែរសូមយោបល់មកខ្ញុំមិនដឹងថាមិនដឹងគួរនិយាយអ្ហ្មិចដល់អញ្ចឹងខ្ញុំក៏វាគាំងដែរយើងមិនទៀមទីឲ្យបដូររបបទៀតទេនេះបានដែរតែម៉េចចាំមើលអាខ្លាជែមសុកគេបកស្រាយយ៉ាងម៉េចចាំមើលអាសុនតារាគេបកស្រាយយ៉ាងណាខ្ញុំសង្ឃឹមថាបងប្អូននឹងឃើញភាពលប់លិនភាពលប់ឡែភាពជ្រួលច្របល់ភាព
ការកំណត់គោលដៅនយោបាយរបស់សមរង្ស៊ីចាប់ផ្ដើមឈួតមែនទែនវាមិនខុសអីពីអ្នកជំងឺឆ្កែឈួតនិយាយលេងដឹងទិសរបស់អីមកទី1គាត់តែងតែពោលថាគណៈបកប្រជាជនកម្ពុជាគឺជាគណៈបកដែលយួនបង្កើតធ្លាប់ឮដែរទេសមរង្ស៊ីតែងតែពោលថាគណៈបកប្រជាជនគឺជាគណៈបកដែលយួនបង្កប់សមរង្ស៊ីបានធ្លាប់ពោលថាគណៈបកប្រជាជនកម្ពុជាគឺជាគណៈបកដែលយួនកំពុងតែបង្កប់បង្កើតបង្កប់និងបង្កប់សមរង្ស៊ីតែងពោលថាគណៈបកប្រជាជនកម្ពុជាណាគឺជាគណៈបកដែលក្បត់ជាតិសមរង្ស៊ីតែងពោលថាមានតែគណៈបកប្រជាជនកម្ពុជាទេដែលមានបាតដៃប្រឡាក់ឈាមសមរង្ស៊ីតែងពោលថាគណៈបកប្រជាជនកម្ពុជាដឹកនាំតកោនេះធ្វើឲ្យប្រជាពលរដ្ឋធ្លាក់ខ្លួនក្រទៅក្រទៅជិតងាប់អស់ហើយឥឡូវនេះយើងស្រាប់តែឮថាសមរង្ស៊ីចង់មករួបរមធ្វើការងារជាមួយគណៈបកប្រជាជនកម្ពុជាវិញតែសូមមានលក្ខខណ្ឌមួយសូមដកហ៊ុនសែនចេញយើងសួរថាតើប្រជាជនកម្ពុជានៅក្នុងប្រទេសនេះព្រមដកលោកនាយករដ្ឋមន្ត្រីហ៊ុនសែនចេញតាមសំណូមពររបស់សមរង្ស៊ីដែរឬទេសមរង្ស៊ីមានបានសួរប្រជាពលរដ្ឋអត់ប្រមាណអ្នកដែលឯកភាពតាមសំណូមពររបស់លោកតើសមរង្ស៊ីមានសង្ឃឹមប៉ុន្មានភាគរយដែលថាអាចលំអោនកាយលំអោនខ្លួនមកសុំរួមរស់សុំរួបរួមជាមួយនឹងគណៈបកប្រជាជនកម្ពុជាបងប្អូនសូមស្ដាប់ម្ដងទៀតឲ្យច្បាស់លាស់គណៈបកសកលជាតិយើងមិនទៀងទាឲ្យបដូររបបទេយើងបើកទៅលំទលាយយើងបោះដៃទៅរកគណៈបកកណ្ដាលអំណាចគណៈបកប្រជាជនកម្ពុជាមានគណៈបកតែពីរនេះទេដែលនឹងកំណត់វាសនាប្រទេសកម្ពុជាគណៈសូមអរគុណនេះសូមឲ្យមន្ត្រីគណៈបកប្រជាជនកម្ពុជាថ្នាក់ដឹកនាំអ្នកគ្រប់គ្រងគណៈបកប្រជាជនកម្ពុជាសូមគិតអំពីវាសនាអនាគតប្រទេសយើងយើងទាំងអស់គ្នាឃើញហើយយើងនៅក្នុងគណៈបកណាតែយើងឃើញថាអាចសូមកាត់ប្រសាអាដាមទីខ្ញុំបាទស្ដាប់មិនទាន់អាដាមថាពីថ្ងៃនេះតទៅនឹងមិនដូររបបលហ៊ុនសែនវិញទេរួមដៃជាមួយគណៈបកប្រជាជនកម្ពុជាមានន័យយ៉ាងម៉េចអាដាមសូមបកស្រាយចំណុចនេះមានន័យថាយើងគិតពិចារណាអំពីលទ្ធភាពក
ធ្វើការជាមួយគណៈបកប្រជាជនកម្ពុជាសែសុំឲ្យដកហ៊ុនសែនចេញសុំធ្វើការជាមួយគណៈបកប្រជាជនកម្ពុជាវិញខ្ញុំបាទគិតថាវាសនារបស់សំរងស៊ីម្ដងនេះគឺចប់តើប្រជាជនកម្ពុជាដែលធ្លាប់លងជឿតាមការឃោសនារបស់សំរងស៊ីតើអាចនៅគោរពសំរងស៊ីជាអ្នកដឹកនាំទៀតបានដែរទេម្ដងក៏ថាបដូររបបហ៊ុនសែនចោលឥឡូវគាត់ថាអរេឈប់បដូររបបហើយម្ដងគាត់ថាគណៈបកប្រជាជនកម្ពុជាគឺជាគណៈបកអាយ៉ងយួនឥឡូវនេះស្រាប់តែគាត់ស្រែកថាសូមមកធ្វើការងាររួមជាមួយនឹងគណៈបកប្រជាជនកម្ពុជាវិញម្ដងឈួតតែជាណាមើលអស់លោកអស់លោកដែលដើរតាមសំរងស៊ីទាំងអម្បាបានលោកជួយឆ្លើយមកអង្គប្រុសប្រាយរបស់យើងនឹងតាមដានមើលពួកអ្នកដើរតាមសំរងស៊ីទាំងឡាយទាំងពួងចាំមើលវាហក់តាមច្រកណាដែលមេវាសំដែងអញ្ចឹងមកហើយរាល់ថ្ងៃវាដើរស្រែកសំអុយគណៈបកប្រជាជនសិតតែបិសាចសិតតែជាព្រាយបិសាចឥឡូវមេរបស់ពួកឯងកំពុងតែស្រែកថាសុំមកធ្វើការជាមួយគណៈបកប្រជាជនបានន័យថាម៉េចបានន័យថាមេរបស់ឯងនឹងកំពុងតែលក់ក្បាលឲ្យយួនណាចុះឯងថា CPP នឹងក្រែងបោះយួនណាគេឯងថាអញ្ចឹងមែនអត់ពួកឯងទន្ទិញរត់មាត់អាសន្តរាក្តីអាឡុងក្តីសុភីក្តីយាយសមាឈុនក្តីនាងណាក្តីអស់លោកណាក្តីស្រែករាល់ថ្ងៃថាគណៈបក CPP គឺយួនជាអ្នកដឹកនាំគណៈបក CPP ឥឡូវសំរងស៊ីកំពុងតែចង់មកធ្វើការជាមួយយួនបានដែរតែម៉េចបានដែរតែម៉េចពួកឯងបត់តន់គាត់អត់ហ៎អញក៏កំពុងតែចង់ដឹងដែរឥឡូវនេះអញរុញទូកបណ្ដោយទឹកហើយអញដឹងយើងដឹងថាអ្វីដែលសំរងស៊ីនិយាយនេះគឺវាចេញពីបេះដូងគាត់ពិតហើយគាត់មិនខ្វល់ពីអ្វីទាំងអស់ធ្វើមិនឲ្យតែអង្វរកឲ្យតែបានចូលស្រុកមកលោកហើយលោកវាអត់ខុសអីពីខ្លោចេមសុកលើកថាសំរងស៊ីតែងព្យាយាមបញ្ចូលខ្លួនក្នុងកញ្ចប់នយោបាយអ្វីដែលសំរងស៊ីភ័យជាងគេបំផុតគឺសំរងស៊ីនៅក្រៅកញ្ចប់នយោបាយបងប្អូនសូមខមមិនថាកញ្ចប់នយោបាយអ្វីដែលសំរងស៊ីភ័យបំផុតគឺគេខ្លាចដោះលែងកឹមសុខាហើយរក្សាសំរងស៊ីនៅក្រៅកញ្ចប់អ
្វីដែលសំរងស៊ីភ័យជាទីបំផុតគឺខ្លាចឈ្មោះសំរងស៊ីបានត្រូវប្រជាពលរដ្ឋខ្មែរលែងដឹកនីដូច្នេះសំរងស៊ីសុខចិត្តប្រើប្រាស់ទោះជាត្រូវកាត់គេខ្មាស់យ៉ាងម៉េចសម្ដីបែបនេះយើងមិននឹកស្មានថាវាអាចចេញរួចពីក្រអូមមាត់របស់សំរងស៊ីសោះមែនតែទេសូមបីតែជន់ច័ន្ទបុតចង់ដាច់ផ្កាបងប្អូនលឺសំរងស៊ីនិយាយប៉ុណ្ណឹងជន់ច័ន្ទបុតចង់ដាច់ផ្កាវាគឺជាឆន្ទៈនយោបាយមួយដែលមិនគួរណាចេញពីក្រអូមមាត់របស់សំរងស៊ីសោះអញ្ចឹងបានន័យថាម៉េចនេះវាសរបញ្ជាក់ឲ្យយើងឃើញថាសំរងស៊ីអស់ផ្លូវដើរមែនទែនមាត់ខាងក្រៅក៏ថាហ៊ុនសែនអស់ផ្លូវដើរហើយហ៊ុនសែនចាប់ហើយរដ្ឋាភិបាលទីក្រុងភ្នំពេញចាប់ហើយតិចទៀត EBA គេដាក់មកចាប់ហើយហើយបើចាប់ហើយហេតុអីបានជាលោកបង្ហើបថាខ្លួនមានចេតនាសុំមករួបរួមជាមួយនឹងគណៈបកប្រជាជនកម្ពុជាអញ្ចឹងបានន័យថាក្នុងក្របភ្នែករបស់លោកលោកកំពុងតែទទួលស្គាល់គណៈបកប្រជាជនកម្ពុជាធ្វើជាដៃគូរបស់លោកឯងលោកចង់និយាយអញ្ចឹងមែនអត់ហេហេតុអីបានជានៅសុកសុកស្រាប់តែលោកបែរជានិយាយថាខ្លួនមានចេតនាសុំមករួមរស់រួបរួមបងប្អូនគាត់ប្រើពាក្យហ្នឹងគាត់ប្រើពាក្យហ្នឹងណាសូមបងប្អូនស្ដាប់មួយឃ្លាមួយឃ្លាពាក្យនេះវាសំខាន់ណាស់ដែលខ្ញុំចង់ឲ្យប្រិយមិត្តទាំងអស់គ្នាយកទៅស្ដាប់ហើយពិចារណាថាតើសំរងស៊ីកំពុងតែចង់បានអីឲ្យពិតប្រាកដចូលស្រុកក៏ចូលបានចូលមកគេចាប់ញាត់គុកឥឡូវនេះដើរទៅបោកលុយគេនៅអាមេរិកក៏កាឡាបោកនេះតាមមើលទៅសំរងស៊ីអស់កាឡាបោកលែងកើតបោកក៏បានតិចតួចអ្នកជឿជាក់សំរងស៊ីកាន់តែថយទៅតិចទៅតិចទៅចង់បញ្ចប់ធ្វើឲ្យសំរងស៊ីបង្ខំចិត្តប្រើពាក្យមួយដែលអ្នកដើរតាមសំរងស៊ីមិនជឿតាជាខ្លួនឯងសោះសំបីតរូបខ្ញុំដែលជាអ្នកតាមដាននយោបាយខ្ញុំស្ដាប់ហើយខ្ញុំភ្ញាក់ព្រឹកចំចំផ្លែកម៉េះចំមិនចឹងស្រាប់តែជន់ចាត់បុតកាប់ផឹងគ្នាឥឡូវបងប្អូនស្ដាប់ណាស្ដាប់ម្ដងទៀតស្ដាប់យឺតយឺតត្រង់ត្រាប់គ្រប់ឃ្លាគ្រប់ម៉ាត់របស់សំរងស៊ីស្ដាប់ដោយយកចិត្តទុកដាក់ណាប់សំរងជាតិយើងមិនជឿគីឲ្យបដូររបបទេកណាយើងបើកទៅលុបទៅលាយយើងបោះដៃទៅរកគណៈបកកណ្ដាលអំណាចគណៈបកប្រជាជនកម្ពុជាពីព្រោះមានគណៈបកតែពីរនេះទេដែលនឹងកំណត់វាសនាប្រទេសកម្ពុជាយើងសូមអរគុណនេះសូមឲ្យមន្ត្រីគណៈបកប្រជាជនកម្ពុជាថ្នាក់ដឹកនាំអ្នកគ្រប់គ្រងគណៈប
នៅក្នុងគណៈបកណាដែលយើងឃើញថាជាសង្កាត់ប្រសាអាដាមទីខ្ញុំខ្ញុំបានស្ដាប់មិនតាន់អាដាមថាពីថ្ងៃនេះតទៅនឹងមិនដូររបបលហ៊ុនសែនវិញទេរួមដៃជាមួយគណៈបកប្រជាជនកម្ពុជាមានន័យយ៉ាងម៉េចអាដាមសូមបកស្រាយជាមួយនេះមានន័យថាយើងគិតពិចារណាអំពីលទ្ធភាពធ្វើការជាមួយគណៈបកប្រជាជនកម្ពុជាសែសូមឲ្យដកហ៊ុនសែនចេញលឺហ៎ខ្ញុំចាប់ហើយអឺខ្ញុំសុំមិនធ្វើអត្ថាធិប្បាយអ្វីវែងឆ្ងាយទេអឺសូមទុកនាទីនេះជូនឲ្យបងប្អូនដែលជាអ្នកធ្លាប់គ្រប់គ្រងលោកសំរងស៊ីទាំងក្នុងនិងក្រៅប្រទេសការរៀបរាប់បទសម្ភាសរបស់សំរងស៊ីប្រហែលជាកន្លះម៉ោងជាមួយនឹងជនច័ន្ទបតមានចំណុចសំខាន់តែមកកន្លែងនឹងគុតដែលអង្គប្រុសប្រាជ្ញរបស់យើងចាប់អារម្មណ៍ខ្លាំងជាងគេក្រៅពីនោះសំរងស៊ីស្រែកចេញមកឥតប្រយោជន៍ទាំងអស់វាជាពាក្យដែលសំរងស៊ីស្រែកដដែលទេតែនេះគឺជាចិត្តដល់វគ្គបញ្ចប់នៃបទសម្ភាសន៍នោះនៃនាទីចុងក្រោយរបស់អាស៊ីសេរីធ្វើឲ្យសំរងស៊ីទម្លាយចេញនៅវាចាពិតរបស់គាត់ខ្ញុំគិតថានេះគឺជាវាចាពិតដែលសំរងស៊ីចេញមកដោយអចេតនាចេញមកដោយអត់បានគិតទុកទេភ្លេចខ្លួនណាបងប្អូនស្គាល់ពាក្យភ្លេចខ្លួនទេភ្លេចខ្លួនណាអាហ្នឹងគឺគាត់ចិញ្ចឹមទុកយូរហើយនៅក្នុងបេះដូងគាត់តែគាត់អត់ដែលអត់មិនអាចនិយាយចេញបានទេតែដល់លវិជ្ជាថាគេហៅថាវាចេះតែរត់មាត់ណាវាចេះតែជក់មាត់ទៅវាធ្លាយការពិតចេញមកបងប្អូនយល់ខ្ញុំនិយាយពាក្យហ្នឹងខ្ញុំពិបាកខ្ញុំមិនដឹងពន្យល់បងប្អូនយ៉ាងម៉េចទេវាអត់ខុសអីពីសន្តរានិយាយសោនិយាយសោនិយាយសោសត្វតែធ្លាយចេញមកហ្មងធ្លាយចេញមកពីបេះដូងពិតរបស់គាត់ថាគាត់ពិតជាអាចដឹកនាំគណៈបកហ្នឹងមែនបើអត់សំនាងស៊ីអត់កឹមសខាទៅសុនតារានឹងងើបឡើងដឹកនាំគណៈបកសង្គ្រោះជាតិអានឹងវាគឺជាបេះដូងពិតបងប្អូនយល់ដែរទេវាមិនខុសអីពីអាឡុងដែលវាខឹងនឹងកឹមសខាខ្លាំងពេកវាក៏ចេញសោមួយប្រដៅកឹមសខាទៅអានឹងគេហៅថាបេះដូងពិតថ្ងៃនេះសំរងស៊ីបានបញ្ចេញបេះដូងពិតមិនខុសពីអាឡុងមិនខុសពីសន្តរាបងប្អូនយល់ទេយល់អ្វីដែលគេលាក់នៅក្នុងចិត្តគេអានឹងវាបើខ្ញុំប្រៀបធៀបវាអញ្ចឹងគេហៅថាឈាមស្រែកស្បែកហៅបងប្អូនយល់ពាក្យហ្នឹងឯងឧទាហរណ៍ថាឃាតករម្នាក់ធ្លាប់សម្លាប់មនុស្សធ្លាប់សម្លាប់មនុស្សហើយរយៈកាលទៅ20ឆ្នាំប្លាយឧទាហរណ៍នេះណាខ្ញុំឧទាហរណ៍រឿងមួយអត់មានអ្នកណាដឹងថាគាត់នឹងគឺជាឃាតករសម្លាប់មនុស្សជាង20ឆ្នាំហើយគាត់លាក់បានតែថ្ងៃមួយនៅពេលដែលគាត់ស្រវឹងទឹកមាត់គាត់ឆ្លោះជាមួយនឹងអាមួយណានោះ
ស្រាប់តែគាត់ចង្អុលមុខហ្អែងប្រយ័ត្នងាប់ដោយអាខ្មោចនោះណាដោយអាមួយនោះណាឃើញទេដោយអាឈ្មោះកណាអញប្រាប់ហែច្បាស់ណាអញប្រាប់ហែហឹតាមមកកបិតទេដាច់កបាត់អញប្រាប់ហែណែគេអត់ដឹងសោះ20ឆ្នាំកន្លងមកគេអត់ដឹងថាគាត់សម្លាប់លោកកហ្នឹងទេតែពេលមួយនោះស្រាប់តែគាត់ធ្លាយចេញមកអានឹងហើយគេហៅថាឈាមស្រែកស្បែកហៅយ៉ាងណាមិញលោកសំនឹងស៊ីដូចគ្នាអានឹងគេហៅថាសំដីពិតអឺនៅបងប្អូនណាសរសេរថាអស់លក្ខវាធ្លាយចេញមកដោយអចេតនាបងប្អូនយល់ទេវាចេញមកពីបេះដូងមករូហើយអត់បានគិតទុកទេពាក្យនឹងតាមការពិតគាត់អត់កប់បែរនិយាយសោះគាត់លាក់ក្នុងចិត្តរបស់គាត់យូរហើយគាត់អត់ត្រូវនិយាយទេអ្វីដែលគាត់គួរនិយាយគឺគណៈបកប្រជាជនជារបស់យួនគណៈបកប្រជាជនខូខៅណាស់គណៈបកប្រជាជនជាអ្នកបំផ្លាញប្រជាជាតិគណៈបកប្រជាជនគឺក្បត់ជាតិឯណារ៉ាណាអានឹងអ្វីដែលគាត់ត្រូវនិយាយណាក៏ប៉ុន្តែវារបូតមាត់បងប្អូនស្គាល់ពាក្យរបូតមាត់ឯខមមិនរបូតមាត់អានឹងគេហៅថារបូតមាត់បើនិយាយឲ្យវាភាសាសាមញ្ញឲ្យបងប្អូនដឹងខ្ញុំមិននឹងបញ្យលបងប្អូនថាម៉េចទេកន្លែងនឹងមួយគេហៅថារបូតមាត់មិនមែនផ្្លាត់មាត់ទេអានឹងរបូតវាចេញមកព្រិចចេញទៅនោះគឺថាអត់មានបានគិតទុកទេតែអាបេះដូងរបស់គាត់ហ្នឹងគាត់គិតរឿងហ្នឹងយូរហើយគាត់ចិញ្ចឹមពាក្យហ្នឹងយូរហើយយល់ទេអារបេះមាត់របូតមាត់យល់ដែរទេនេះអង្គពុកប្រាក់យើងអញ្ចឹងណាអញ្ចឹងឲ្យបានអាពួកហ្នឹងវាចេះតែក្តៅក្រហាយហើយវាថាខ្ញុំហ្នឹងចេះតែលៀបពណ៌ចេះចុះអត់ទេកុំចេះតែថាខ្ញុំតាមរររឿងតែសំរាំងស៊ីមិនមែនទេណាអត់ទេខ្ញុំលើកគឺមានហេតុផលគាត់ប្រើពាក្យគាត់ថាគាត់ត្រូវតែចូលមករូបរួមគ្នាជាមួយ CVP គេអើយជន់ចាន់អាជន់ចាន់បត់អានោះក៏វាស្រឡាំងកាំងដូចខ្ញុំដែរយើងស្រឡាំងកាំងខ្ញុំជឿថាគ្រាន់តែខ្ញុំផុសពីថ្ងៃមិញណាពីថ្ងៃមិញវីដេអូខ្លីខ្ញុំផុសនៅក្នុងអីណែ account របស់ខ្ញុំហ៎និយាយពីផ្អើលបងប្អូនសូមបីតែអ្នកនាំពាក្យរាជរដ្ឋាភិបាលក៏ភ្ញាក់ផ្អើលដែរគាត់ថានេះជាសម្ដីរបស់សំនាងស៊ីនិយាយពីអង្ការគាត់ខមមិនមកអញ្ចឹងណាខ្ញុំថានិយាយយកមិញមិនក៏អត់ដឹងគាត់ថាអ្ហាក៏អត់បានស្ដាប់ដែរខ្ញុំថាអ្ហាលេងជឿចូលទៅស្ដាប់សូមបីតែមន្ត្រីជាន់ខ្ពស់របស់រាជរដ្ឋាភិបាលកម្ពុជាក៏មិនជឿថាពាក្យនេះចេញពីមាត់សំរងស៊ីដែរបងប្អូនយល់ដែរទេអូខេឥឡូវយើងរងចាំមើលតើអ្នកវិភាគដតៃទៀតមាននរណាចាប់អារម្មណ៍ឃ្លាប្រយោគរបស់សំរងស៊ីហ្នឹងដែរឬទេអូខេអរគុណច្រើនសួស្តីច
ជំរាបលីហ៎ចាំមើលមើលសលុកខ្លៅចេនសុកគេចេញសូឆ្នាំថ្មីហើយគឺឆ្នាំ2019ហើយសូមជូនពរដល់អង្គពុំមិញដែលតែងតែគ្រប់គ្រងអង្គប្រុសប្រាជ្ញនិងដាញ់និងតែងតែជេរអង្គប្រុសប្រាជ្ញណាចាអរគុណទាំងអស់គ្នាជំរាបលីប្រិមិត្តជាពិសេសគឺអ្នកគ្រប់គ្រងជាមួយនឹងតំពាំងមជូក្រៀមរបស់នាងខ្ញុំចានេះគឺជាតំពាំងមជូក្រៀមចាអូស្ត្រាលីហើយចូលឆ្នាំថ្មីនេះដែរអង្គពុំមិញណាចាខ្ញុំប្រាប់ម្ដងទៀតគួរតែចាទិញអានេះទៅស្តុកនៅក្នុងផ្ទះដូចខ្ញុំប្រាប់តដែរអញ្ចឹងគឺចិត្តអស់ស្តុកហើយទី1ហើយទី2តែអស់ស្តុកលើកនឹងគឺចាអាចនឹងលែងយកមកទៀតឬក៏អាចនឹងវាដាច់ស្តុកដែរតែវាដាច់យូរខ្លាំងមែនតើហ្មងណាចាអញ្ចឹងចាតាមមជ្ឈមណ្ឌលរបស់យើងគឺវាជួយដល់សុខភាពជាច្រើនដូចជាជំងឺទឹកនោមផ្អែមជំងឺលើសឈាមអ្វីហ្នឹងចាគួរតែទិញជូនឪពុកម្ដាយចាស់ចាស់តាយាយរបស់យើងក៏បានទិញហូបខ្លួនឯងក៏បានណាចាអញ្ចឹងសម្រាប់តាមមជ្ឈមណ្ឌលរបស់យើងនេះចូលឆ្នាំថ្មីនេះក៏នៅតែមាន promotion ដដែលគឺទិញ4គីឡូថែមជូន1គីឡូអឺ1គីឡូណាចា$35ហើយសម្រាប់លេខទូរស័ព្ទដល់អង្គពុំមិញចង់ខលលោកឈាវណាអាចតែមកលេខទូរស័ព្ទ07798308ហើយសម្រាប់អ្នកដែលនៅតាមខេត្តណាអង្គពុំមិញនៅតាមខេត្តក៏សូមផ្ញើមកផ្ញើលុយណាចាតាមលេខហ្នឹងដែរគឺ07798308ដែលនៅលើអេក្រង់ហ្នឹងចាហើយសម្រាប់ទីតាំងដែលអង្គពុំមិញចង់ទៅជាវខ្លួនឯងផ្ទាល់ចង់ទៅរើសខ្លួនបាទទៅជាស្រីអ្នកប្រិយមិត្តទាំងអស់គ្នាសុខសប្បាយណាខ្ញុំពេញនៅក្នុងក្រុមកូនគរីរងផ្លូវលេខ141អរគុណប្រិយមិត្តដែលខមមិន good bye នឹងហើយចាហើយសម្រាប់កំពុងសៅវិញនៅចាហាងស្អាតមកមកព្រះត្រីសុស្ដីអញ្ចឹងអង្គពុំមិញចង់បានអាចទៅជាវហើយទៅខលមកជាវហើយមកតម្លាក់លេខទូរស័ព្ទទិញឲ្យហើយមកតើនឹងមានស្តុកតើអស់ស្តុកលឹកហ្នឹងគឺយូរទៀតណាចាមិនអាចនឹងចូលស្តុកឬក៏មិនអាចយកមកលក់ទៀតក៏ថាបានដែរអូខេអញ្ចឹងចាជំរាបលាហើយ Happy New Year ណាអង្គពុំមិញណាចាបាយបាយ